លូអីបងហេឡូហេឡូហាយបងការលូអីតោះអូនត្រាក់លេខមកថ្ងៃនេះសិកាធ្វើប្រម៉ូសិនពិសេសឲ្យណាលេលិបមុខជាមួយនឹងលេលិបមុខការពីកម្ដៅថ្ងៃជាមួយលេលិបមុខពេលយប់តែបងយកតែ20ឈុតទេព្រោះបងអស់វ៉ាន់បងមានវ៉ាន់លូអីអូនបងយកតែ20ឈុតទេអ្នកដែលគាត់ចង់បានលេលិបមុខការពីកម្ដៅថ្ងៃអូយអស់ហើយនេះលេលិបមុខការពីការអីអស់ហលីងអ្នកដែលគាត់ចង់យកលេការពារកម្ដៅថ្ងៃជាមួយនឹងលេលិបមុខពេលជប់យកសុតតោះអ្នកណាគេចង់ទិញសុតថ្ងៃនេះត្រាក់លេខមកតែបងយកតិចនេះអីណាអត់ចូលច្រើនទេអស់បានហើយអ្នកដែលគាត់ចង់បានតោះចូលមកបានបន្តិចចូលមកបានតិចតោះអ្នកណាយកចាំត្រាក់លេខថ្ងៃនេះសិកាឲ្យលេលិបមុខពេលជប់ជាមួយនឹងលេពេលព្រឹកអូនសៀមួយសៀមួយមកបើសៀវីដេអូឡើងវីយូមកសៀឲ្យវីដេអូឡើងវីយូសិនបើណាថ្ងៃនេះសុភាពមួយថ្ងៃអូនតោះ share វីដេអូឲ្យឡានវីយូសិនព្រោះថ្ងៃនេះបងអត់មានបានច្រើនទេបងសុំបញ្ជាតែថ្ងៃនេះបងលក់លេលិបមុខជាមួយលេលិបពេលថ្ងៃណាលក់លេពេលយប់ជាមួយលក់ពេលអត់មានលេលិបខ្លួនទេអូនបាច់សូរ៉ូអស់ហើយលក់លេលិបមុខពេលយប់ពេលថ្ងៃសិនអ្នកណាចង់បានលេលិបមុខពេលយប់អ្នកណាចង់បានលេលិបមុខពេលថ្ងៃ come on ចូលមក baby ណាថ្ងៃនេះអ្នកដែលគាត់ចង់បានតម្លាក់លេខទូរស័ព្ទទីតាំងឲ្យតន់គេព្រោះថ្ងៃនេះបងដាក់ឲ្យខប់បងដាក់ខប់ព្រីរីតោះបងដាក់ខប់លេលិបមុខពេលយប់សុតពេលថ្ងៃសុតអត់លាយទេបងអត់លាយទេថ្ងៃនេះដាក់ឲ្យអស់ហលីងហ្មងអស់ហវ៉ាន់ I don't have anyone for you anymore babe I'm sorry honey តោះអូនសំឡាញ់បងកាបងធ្វើប្រម៉ូសិនលេយប់អត់មានទេអូនអស់ហើយវីតាមីន C បងទុកទៅលក់រាយសត្វ10 20ឈុតទេវីតាមីន C ណាគេចង់ទិញ inbox ចូលផេកនៅសត្វ10 20ឈុតអស់ហើយបាក់លក់អីលក់អីវីតាមីន C អូនចង់ទិញ inbox ចូលផេកនៅសត្វ10 20ឈុតទេបើប្រឡងសម្រអត់មានទេអូននិយាយទៅអត់មានហ្មងនិយាយមកយ៉ាងខ្លីទៅគឺអត់មានហ្មងអត់មានហ្មងនិយាយមកយ៉ាងខ្លីគឺអត់មានហ្មងបងដឹងរកពីណាឯពួកអូនវាអត់មានហ្មងតែម៉ងឯងនឹងបកាច់កាលចូលទេធំចុះអខ្សរទេអូនអើយណៃសួរបងបងគាត់ទៅបងធន់ទេបងមិនមែនតែធន់នឹងរឿងវាអត់ចូលបងថ្ងៃណាប្រម៉ូសិនសម្រាប់តោះឥឡូវអ្នកដែលគាត់ចង់បានជាមួយនឹងប្រភេទជាលេលិបមុខណាអ្នកដែលគាត់ចង់បានប្រភេទជាលេលិបមុខបើសម្លាញ់ណាអ្នកដែលគាត់ចង់បានប្រភេទជាលេលិបមុខអ្នកណាទិញបានបាននិយាយមកមាត់អញខ្លីអូនទិញបានតម្លាក់លេខអូនទិញអត់បានបាច់ទិញណាបងអត់មានអត់បងអត់មានតម្រូវការកំងឲ្យអូនប្របបមេវ៉ាន់បងមេវ៉ាន់លូអេអ្នកដែលទិញបានគាត់តម្លាក់លេខមកអ្នកដែលគាត់មិនទិញបានទេគាត់កុំទិញចាំទិញថ្ងៃក្រោយទៀតចប់ណាព្រោះបងអស់វ៉ាន់ណៃបងលក់យកតែ20ឈុតទេអ្នកណាយកគាត់តម្លាក់លេខមកអ្នកណាគេក៏មិនយកក៏អត់ទៅព្រោះខ្ញុំអត់មានវ៉ាន់ចូលអញកំងនឹងកំងធ្វើអីមួយមួយកំងធ្វើបើខ្ញុំមានវ៉ាន់រាប់រយមុខអញ្ចឹងអូនឯងមានអវ៉ាន់រាប់រយមុខហ្មងមិនអោយខ្ញុំកំងឯងអូមិនបាច់កំងខ្ញុំឯងអូនមិនបាច់កំងខ្ញុំឯងគឺខ្ញុំដាក់ឲ្យណៃអូតូខ្ញុំដាក់អីលក់នឹងគឺទិញនឹងទៅអូនអូនព្រេងចិត្តទិញកាំទិញមិនពេញចិត្តទិញបាច់ទិញទេណាវាតាមឈុតខ្ញុំមិនអាចតម្រូវចិត្តណៃមួយលានដងមួយសែនដងបានតម្រូវរាប់មនុស្សរាប់អ្នកបានទេអូនទិញបានអូឈុតនេះខ្ញុំស្រឡាញ់ពេញចិត្តបង្កើខ្ញុំទិញអូទិញទៅអូឈុតនេះខ្ញុំមិនសូវពេញចិត្តក៏ទិញទៅចប់ហើយណាមិនបាច់តម្រូវទេអូនអូនឯងកាលណាតម្រូវនឹងខ្ញុំមិនមែនអ្នកផលិតវ៉ាន់ទេអូនតម្រូវបងអត់មានអីលក់ទេអូនតែឃើញបងឈប់ live ប៉ុណ្ណឹងអូនដឹងហើយខ្ញុំមានតែ live ណាមឃើញទេខ្ញុំអត់ live ទេបើប្រឡងខ្ញុំអត់ live ទេបើអត់ live ទេអូនមើលមិនដឹងថាខ្ញុំអត់មានអវ៉ាន់លក់ទេបើមានអវ៉ាន់លក់ខ្ញុំ live ត្រើយបើមានអវ៉ាន់លក់ខ្ញុំ live រហូតនឹង24ម៉ោងសង live 24ម៉ោងលេប្រល100ខ្លងលក់អស់អស់ហើយបងអត់មានទេបងឯងយក1000ខ្លងក៏អត់មានដែរលេប្រលអូខេ I'm sorry បាយបាត់
អ្នកដែលគាត់ចង់ថ្ងៃនេះខ្ញុំយកតែ20ឈុតតម្លាក់លេខតន់ក៏យកតម្លាក់លេខមិនតន់ក៏អត់ឡែលើមកពេលយប់នេះអូនដឹងហើយមកខ្លង15ដុល្លារអូនអេមកខ្លង15អញចង់ចូលវីតាមីន C មកខ្លង25អូនដឹងហើយណាអ្នកដែលគាត់ឆ្លប់ទិញអីបានខ្ញុំគឺគាត់ដឹងហើយឡែលើមកពេលយប់ខ្ញុំមកខ្លង25ណាឡែលើមកពេលយប់មកខ្លង25អូនតម្លាក់លេខទិញពេលឡាយឥឡូវថ្ងៃនេះអ្នកដែលគាត់ចង់ធ្វើការកំងទិញអូនចង់បានអូនតម្លាក់លេខដូចខ្ញុំនិយាយណាអ្នកដែលចង់បានមុខស្អាតមុខមាត់រលោងភ្លឺថ្លាបាត់មុនអត់ចំណាច់រយខ្ញុំយកតែ20អ្នកគត់អ្នកណាយកបានគឺហេងឯងថ្ងៃនេះហើយមិនបាច់កំងទេសូមមិនកុំកំងខ្ញុំសូមផលិតផលរបស់ខ្ញុំខ្ញុំដាក់មកអូនទិញអញ្ចឹងទៅខ្ញុំធន់ណាស់អូនកំងចេះកំងចុះខ្ញុំអ្នកផលិតអវ៉ាន់មែនហើយមួយមួយអត់ចូលពីអ្នកលក់ឯងដាក់អដាក់វីតាមីន C ដាក់នេះដាក់នោះហើយសួរខ្ញុំលក់អត់ខ្ញុំលក់នឹងរាល់ថ្ងៃខ្ញុំលក់នឹងគឺខ្ញុំលក់ដូចធ្វើកាចេះខ្លួនឯងចឹងដួតចំណាញ់ចឹងខ្ញុំអត់ទេខ្ញុំឈប់ហើយអ្នកណាទិញបានទិញបានអត់ទៅតោះបងតម្លាក់លេខអ្នកណាដែលគាត់ចូល20នាក់ណាបងបាត់ឡាយលេលមកពេលយក25ដុល្លារមកខ្លងថ្ងៃនេះអ្នកដែលគាត់ចូលបងលក់តែ2មុខគាត់អត់មានញ៉ៃញ៉ៃតប៉ែព្រោះកូនចាស់បងឈឺអស់ហើយបងអត់មានពេលបងមានពេលតម្រូវការពួកឯងទេពួកឯងកំងពេកកំងនេះកំងនោះយកអវ៉ាន់ទៅឲ្យហើយមិនយកយកអវ៉ាន់ទៅឲ្យហើយចេះចុះក្បាច់ណាស់ធន់ណាស់កំងពេកតប៉ែពេកឥឡូវនឹងឈប់លក់ឥឡូវកូនចាប់បងឈឺឈួតអស់ហើយមួយមួយតិចទៀតបងចាប់វាយុទ្ធប្រៃសអស់ហើយណៃដឹងហេតិចទៀតបងចាប់វាយុទ្ធប្រៃសអស់ហើយចាប់វាយុទ្ធដាំដុលកែប្រែអស់ធួហេតុអីអត់វាឈួតជ្រូកហើយអូនខ្លាចវាដាខំគេនិយាយត្រង់អូនសម្លាញ់អស់គាត់មកវិសាលវីតាមីន C សល់តែ20ឈុតទៀតទេខ្ញុំឡាយឯណាចង់ទិញ inbox ទិញក្នុងផេកអស់ហើយនៅសល់តែ20ឈុតទៀតទេអត់មានទេជប់លុយអីតោះអ្នកដែលគាត់ចង់ថ្ងៃនេះត្រៀមតម្លាក់លេខណាអ្នកដែលគាត់ចង់គឺត្រៀមតម្លាក់លេខទាំងអស់គ្នាលែលមកពេលយប់មួយខ្លង25ណាអើវាបងនិយាយមែនចេលេមួយមួយសើចកូនចាំបងឈឺអស់ហើយណាបងអត់លក់ឯងអូនបងផ្អាក់លក់ពីថ្ងៃស្អាថ្ងៃស្អែកហ្នឹងបងដឹងអនឡាញអត់ទេអឺព្រោះអីបងផ្អាក់លក់ពីថ្ងៃកូនបងអស់កូនចៅធ្វើការឯងបងអស់កូនចៅធ្វើការឯងអូនហើយឆាតហ្នឹងអូនឯងចាំសិនបងអត់ចាំទេអ្នកដែលអត់ចាំអ្នកដែលចាំអត់បានទេដូចខ្ញុំនិយាយចឹងបងដឹងជួយអូនឯងធ្វើម៉េចទេព្រោះអីកូនចៅខ្ញុំវាឈប់វាឈប់វាសម្រាកខ្ញុំសង្ឃឹមថាទាំងអស់គ្នាពេលខ្ញុំនិយាយទៅទាំងអស់គ្នាយល់កុំអត់យល់ពីខ្ញុំពេកណាកុំអត់យល់ពីខ្ញុំពេកណាពីព្រោះអីពួកវាឈឺអស់ហើយវារឿងអីមិនឈឺអូនណាបើគ្នាមើលឆាតចង់អាយ៉ាក់ទូរស័ព្ទអស់ហើយនៅតែមើលឆាតខ្ញុំផងមើលឆាតខ្ញុំផងគ្នាណាមើលខ្ញុំទេអឺតាមតាបងឡើងខ្វល់ណាអូនឯងចាំបានអត់តោះលែលមកពេលយប់មកខ្លង25ថ្ងៃនេះអ្នកដែលគាត់កំងថ្ងៃនេះសិកាបាយស្រើឯណាឲ្យកប់ឲ្យមិនកប់សិកាអត់យកទេអ្នកដែលគាត់យកមកខ្លង25ដុល្លារអូនលែលិមកពេលយកមកខ្លង25លែកាពីមកខ្លង20ដុល្លារអ្នកដែលគាត់លក់ថ្ងៃនេះអីអ្នកដែលគាត់លក់ថ្ងៃនេះសូម្បីតែនិយាយគឺចង់បាយឆ្នាំទេណាអូនណាអ្នកដែលគាត់ទិញថ្ងៃនេះលែលិមកពេលយកសាលែលិមកពេលយកអ្នកដែលគាត់ទិញថ្ងៃនេះលែលិមកពេលយកខ្ញុំឲ្យ10ខ្លងលែលិមក10ខ្លងតម្លៃ35ដុល្លារលែលិមក10ខ្លងតម្លៃ35ណាលែលិមក10ខ្លងតម្លៃ35តម្លាក់លេខទិញពេលឡាយឥឡូវសេកាថែមជាមួយនឹងការពៀកំដៅថ្ងៃឲ្យ10ទៀតអ្នកយកតម្លាក់លេខណាឈុត35ដុល្លារលែលិមកថ្ងៃនេះឲ្យលែលិមកពេលយប់10ឲ្យការពៀ10អ្នកណាយកតម្លាក់លេខទូរស័ព្ទទីតាំងអស់អវ៉ាន់ឯអូនបាយបិទចំតុតលាបងអស់អវ៉ាន់ឯអូនបងអស់អវ៉ាន់អាលីងចាំបងប្រាប់ឲ្យតោះថាបងអស់បងមានតែបងសុំ20នាក់បងសុំតែ20នាក់ឯណាលែលិមកពេលយប់ឲ្យចំនួន10ពើប្រឡងឲ្យការពៀកំដៅថ្ងៃ10តម្លៃវាគឺ
35ដុល្លារអស់ហើយអត់មានទេអ្នកយកកតលាក់លេខបងឲ្យឡងសហាគេលេមុខយប់លេមុខ10លេព្រឹក10អ្នកណាអត់មានអាវ៉ាត់ទេអូនបាច់មកយកថ្ងៃ7អត់មានថ្ងៃ7ហ្នឹងស្អែកហ្នឹងឯងអូនហើយស្អែកហ្នឹងឯងមិនថ្ងៃ7យីអូនឯងកោបងមែនអូនឯងកោបងមែនដូចឯងម៉េះវៃអើយធុញណានិយាយត្រង់ហ្មងអស់ឯវ៉ាន់លេងអស់អាវ៉ាន់លេង5ឥឡូវហ្នឹងគ្មានអាវ៉ាត់ឯភៀវឯនេះបងសែតចុយម្លាយវីតាមីន C នេះអស់ទៀតងាប់ហើយ10ឈុត20ឈុតឯងក៏គ្មានឯភៀវទេធុញកូនចៅឈឺរត់ព្រៀតព្រៀបើកូនចៅបាត់កាអៀសងខាងទាំងអស់មីប្អូនខ្ញុំក៏វាឈឺមីប្អូនក៏វាឈឺឥឡូវធ្វើម៉េចឥឡូវមីប្អូនក៏ឈឺបុគ្គលិកក៏ឈឺខ្ញុំនិយាយត្រង់ប្រាប់ទាំងអស់គ្នានេះវាឈឺអស់នេះខ្ញុំមានបុគ្គលិកណាមើលឆាតលោកអើយខ្ញុំវេទនាណាស់នេះខ្ញុំនិយាយវាសិកាចង់អង្គុយយំតាចង់អង្គុយយំហ៎បើវាក់ចិត្តមែនតើហ្មងហ៎ហត់ណាតលាក់លេខមកសម្លាញ់នឹងឯងតលាក់លេខមកតិចទេបងកត់ឲ្យទូស្វាយអីអូនទូស្វាយប្រៃហ្មងតលាក់លេខមកបើបលឹងអ្នកដែលគាត់ចូលមកហាហេងថ្ងៃនេះខ្ញុំខ្ជិលដាក់អីច្រើនញ៉ៃញ៉ៃខ្ញុំខ្ជិលដាក់មកហាហេងចុយយីអីលេលិមកពេលយប់10លេការភី10ងាប់ហើយ20ខ្លួនឯងបាន35ដុល្លារមក20អស30អូនឯងបានលេលិមកពេលយប់10ព្រឹក10 20ខ្លួនតម្លៃ35អ្នកណាក៏យកកតលាក់លេខអូនដឹងឯងតោះបាត់ដបងអូខេអូនត្រាក់លេខមកអូនសម្លាញ់ណានេះលេខវេលុយកុំឲ្យវេលុយទៅខុសលេខណាកុំឲ្យវេលុយទៅខុសលេខតើវេលុយបងអស់អាវ៉ាន់ហ្មងណាបងលក់នេះបងផ្ដាច់អាវ៉ាន់នេះខ្លួនឯងនេះបងផ្ដាច់ជើងខ្លួនឯងហ្មងកាលបាត់បងថាបងចង់លក់អញ្ចឹងទេបងលក់10បបនេះដូចអស់អាវ៉ាន់ហ្នឹងបងលក់10បបនេះដាក់10បបចោលទៅដាក់10បបមានអាវ៉ាន់មកពីណាអត់មានអាវ៉ាន់ទេអូនអស់ហើយប៉ុន្តែបងធ្វើម៉េចឥឡូវបងអត់មានអាវ៉ាន់លក់បងមានបានលក់ទេអញ្ចឹងបងសុខចិត្តដាក់ខ្លួនឯងអស់ហើយកូនចៅបងឈឺអស់ហើយអត់មានអ្នកណាមើលឆាទេអត់មានអ្នកណាអត់មានអ្នកណាគេជួយអ្នកណាទេអញ្ចឹងបងមានអាចដាក់អវ៉ាន់ច្រើនមុខបានទេអូនដាក់អវ៉ាន់ច្រើនមុខវាវល់មុខវាងប់អស់អញ្ចឹងឥឡូវបងដាក់តែ2មុខឲ្យទៅលេយប់10លេព្រឹក10ឲ្យណៃដូចប្រើទៅទេអវ៉ាន់នេះដូចណៃប្រើទៅទេអញ្ចឹងលេមុខ10យប់ព្រឹក10យប់10ហើយលេលមុខយប់10ព្រឹក10នេះក៏អត់មានច្រើនឈុតដែរមានតែបន្តិចឈុតទេអ្នកណាទិញបានក៏ទិញទៅមហាហេងហើយមកពីសិកាវាអស់អវ៉ាន់ហើយវាអស់តម្រេះហើយនិយាយត្រង់អស់អវ៉ាន់អស់តម្រេះអស់សពគ្រប់បែបយ៉ាងហ្មងរកវិធីដោះស្រាយលែងចាញ់អាពេលដែលមានអវ៉ាន់ណាយើងចេះដោះស្រាយធ្វើប្រម៉ូសិននេះប្រម៉ូសិននោះណាទាំងអស់គ្នាឃើញខ្ញុំអត់នេះអត់ឃើញខ្ញុំអត់ឡាយអត់ធម្មតាជាទូទៅខ្ញុំឡាយហ្នឹងមួយថ្ងៃ2ដងទៅ3ដងទាំងអស់គ្នាឃើញខ្ញុំបើកខ្ញុំឡាយហីតែឥឡូវហ្នឹងមួយថ្ងៃខ្ញុំឡាយតែម្ដងទេទាំងអស់គ្នាឆ្ងល់ហើយដោយសារខ្ញុំអត់អវ៉ាន់ខ្ញុំអត់មានអវ៉ាន់ឡាយទាំងអស់គ្នាទៀតទេ096អូខេចំពោះ1វីតាមីន C ហ្នឹងឯងអូខេអូនសៀមរៀបពោសាត់ឃើញឯងអូនតម្លាក់លេខអូខេបងតម្លាក់លេខម្ដងបានខ្ញុំឃើញណាកូនចៅខ្ញុំវាកត់ឲ្យអូនមុខស៊ីដូរីជីណលតែញសាមុនអត់មានអ្នកខលមកសោះអត់មានអ្នកខលមកពេលខ្លះតែអត់ចូលគេខេនសែលអវ៉ាន់ចោលអស់ហើយខ្ញុំនៅកោះកងនៅកប៉ោតអូខេតម្លាក់លេខមកអ្នកកោះកងអ្នកកប៉ោតអីតម្លាក់លេខមកខ្ញុំលក់អវ៉ាន់នេះលេលេមកពេលជប់10ព្រឹក10អូនឯងស្គាល់ជាថ្ងៃហ្នឹងឯងខ្ញុំហ៊ាននិយាយអូនឯងស្គាល់ជាតិថ្ងៃហ្នឹងឯងលេលិមុខពេលយប់10លេលិមុខពេលព្រឹក10អូនស្គាល់ជាតិថ្ងៃហ្នឹងមួយថ្ងៃចោះបងអស់វ៉ាន់លុះឯអូន097កតុយ10កតរតនគិរី093កតុយគិរី4 88 010កតកតុយ24កំពង់ធំខ្ញុំសុខចិត្តណាស់ស្គាល់ជាតិមួយថ្ងៃស្វាយសិនឲ្យខ្ញុំស្គាល់ជាតិមួយថ្ងៃវាអស់វ៉ាន់បងអស់វ៉ាន់លុះឯនៅបងតបែកអូនខេស៊ីបងអត់ស៊ីឯតម្លាក់លេខតែម្ដងឯបងស្រីតម្លាក់លេខតែម្ដងបងអូនឃើញឯអូនស្គាល់រសជាតិបានលេលិមុខពេលយប់ម្ដង10ខ្លងលេពេលយប់ម្ដង10ខ្លងលេថែមលេពេលព្រឹកឲ្យ10ខ្លងទៀតតម្លៃត្រឹមតែ35ដុល្លារតែប៉ុណ្ណោះមកហាហេងមកហាសំណាងណាអូនសំឡាញ់លក់ដល់ថ្នាក់ឈឺហើយតែនៅគ្មានអ្នកទិញទៀតណោះអីគេអូនសំឡាញ់លក់ដល់ថ្នាក់ឈឺក្រាន់បាជាងអ្នកលក់ខ្លះខំស្រ័យចង់ងាប់ហើយអូយអូនហើយអូនបងនិយាយមែនណាបងវេទនាចិត្តណាអូនណាបងវេទនារឿងអត់អវ៉ាន់លក់នេះបងកង់អង្គុយយំហីមែនតើ
បងនិយាយមែនណាបងសុខចិត្តជំទាលណាអូនណាបងសុខចិត្តជំទាលឲ្យពួកឯងទិញអាបានបងណាហើយអូនឲ្យមួយមួយពេលបងអត់ឡាយនិយាយពីសួរបងការអត់ឡាយអញ្ចឹងខ្ញុំចង់បានអាបានណាបងអើយខ្ញុំចង់បានអូយអូនអើយបងចង់បាញ់ធូងាប់បងមានអាបានអីអានឯងបងនិយាយត្រង់សេកាចង់ឈួតឲ្យអត់អាបានឲ្យអ្នកទិញសោះអត់អាបានឲ្យអ្នកទិញនិយាយត្រង់អត់អបានឲ្យអ្នកតេញទេអ្នកលោកចង់អង្គុយយំហើយអត់អបានឲ្យអ្នកតេញសោះតែម្ដងងាប់ម៉ងនិយាយត្រង់ណាលែលិមកពេលយប់អូនសំឡាញ់លែលិមកពេលយប់នេះអានឯងចំនួន10ទៅលែលិមកពេលយប់ឲ្យ10លែការពារកម្ដៅថ្ងៃនេះឲ្យ10តម្លៃ35តម្លៃមកលែយប់10លែព្រឹក10តម្លៃ35អូនយកអូនតម្លៃលេខតោះវឺតវឺតឡើងល្អប្រើមែនអរគុណច្រើនលែលិមកបង្ការល្អណាស់អរគុណ096កន្ទុយការ៉េ4អូខេនៅបបាត់ឃើញហើយបង្ការឃើញខ្ញុំអត់ឃើញទេតម្លៃលេខមកលែយប់10លែព្រឹក10 35អ្នកដែលយកតម្លៃលេខវឺតវឺតបន្តិចកុំលងអាយបងអងអូនអាយមិនងាយទេណាបោះដល់ធ្វើប្រូម៉ូសិនលែយប់10លែយប់10លែយប់10ព្រឹក10នឹងតម្លៃ35អត់ដែរមានទេណាអត់ដែរមានទេតាំងខ្ញុំលក់មកខ្ញុំដែរធ្វើមានតម្លៃយប់10ព្រឹក10តម្លៃ55សួរភ្ញៀវអាឡើយខ្ញុំសួរពួកអូនអាយមើលហាលែបងដែរធ្វើលែលិមុខពេលព្រឹក10យប់10តម្លៃវា35អត់ដែរធ្វើទេដែរធ្វើតលែលិមុខពេលយប់10លែពេលព្រឹក10តែតម្លៃ55និយាយត្រង់ឥឡូវសួរអ្នកតេញបងធ្វើលែលិមុខពេលយប់10តើតម្លៃ3លែលិមុខយប់10ព្រឹក10តម្លៃវា35ដុល្លារអូនឯងយកអត់ឯងធ្លាក់លេខមកតន់ខ្ញុំកំពុងបាយស្រើហើយខ្ញុំលក់ឯងនឹងខ្ញុំលក់បាយស្រើហើយស្អែកនឹងយកលុយគេ2000ទៀតអស់លុយចាប់គេវ៉ាន់កស្អែកមុនទៅថៃយកលុយគេ2000ទៀតនិយាយត្រង់ហ្មងណាអញ្ចឹងអនហាតិចទៀតបាទខ្ញុំបាត់អស់ហើយជប់លក់ហើយមិនទៅលក់យូរយូរទៅជាប្រាក់ទលុយគេសោះហើយនៅស្វាយរៀងនៅកំពង់ថ្មឃើញឯងអូនលក់នៅម្ដុំណាចង់មកដល់ហាងខាងជើងទូវៀតណាមនៅតកៅឃើញឯងបងកាថ្ងៃនេះសភាពខ្ជិលសិចស៊ីអូនសំឡាញ់បងអវ៉ាត់ខ្ញុំល្អអឺអវ៉ាត់អឺហ្នឹងឯងធូរថ្លៃលះហាមឯងអូនលក់ឯពួនឯងធូរថ្លៃពេលលំអលះហាមអស់ហើយ010កុតកតុយ83ច្បាប់7 088កុតុយ42កម្មកោអឺអឺរឿងដកលុយ SI អូនសំឡាញ់ឥឡូវអ្នកណាយកទៀតតម្លៃលេខណា010កុតកតុយ 77x2 អូនអ្នកដែលគាត់មើល line នេះហេងហើយចាប់ពីស្អែកទៅកុំសង្ឃឹមណាអត់មានលេខយប់10ព្រឹក10តម្លៃ35ទេណាលេខយប់10ព្រឹក10តម្លៃ35មានតែក្នុង line នេះតែប៉ុណ្ណោះបើអូនអត់ទិញអូនចាំបោកក្បាលនឹងពូកទៅអត់មានអីបានទេលេខយប់10លេខព្រឹក10តម្លៃវា35ព្រឹក10យប់10តម្លៃ35យកតម្លៃលេខយកតម្លៃលេខវីតាមីន C ចង់បានឆាតចូលពេកវីតាមីន C ចង់បានឆាតចូលពេកមានអូនតែឆាតចូលពេកតែវានៅសោះតិចពេកបើធ្វើប្រម៉ូសិនទេវានៅតែវានៅតិចពេកចាំមកជើងធ្វើប្រម៉ូសិនណាបានអបាត់ហើយសុខចិត្តណាអូខេអរគុណច្រើនស្ទឹងមិនចៃខ្ញុំមានមុនសាច់អូនមានមុនសាច់មានជាប់មានអាចរួយមានប្រហោមុខអូនឯងមិនក៏ប្រាត្រូវដែរមុខអូនឯងប្រាហើយដល់ស្អាត 100% ប្រាតើអូនប្រាហើយមុខអូនឯងដល់ស្អាត 100% 100ស៊ីតែមួយរៀលទេដល់មុខស្អាតហើយធ្លាក់លេងមកមិននិយាយច្រើននេះអូនចង់យកលេខលំខ្លួនអស់ហើយមានទេលេខលំខ្លួនឯងអូនណាអ្នកលក់ជំទាវកោកកោកនេះគ្មានអវ៉ាន់ទេជំទាវកោកកោកលៀនក្តិតអស់ហើយគ្មានអវ៉ាន់ឲ្យអានឯងទេអូខេនៅបរិយបងងបៃហូតបងសាទូលកាកមានអ្នកគ្រប់ត្រួតច្រើនអញ្ចឹងគូអើយមិនមែនទេបងសំឡាញ់ខ្ញុំមិនមែនអត់សบายចិត្តដោយសារគេអភិយគ្រប់ត្រួតទេបងភិយគ្រប់ត្រួតវាសบายចិត្តហើយតែដោយសារតែភិយគ្រប់ត្រួតនឹងមិនខ្ញុំចង់ទឹកភ្នែកនឹងបងណាដោយសារហេតុអីដោយសារតែមានតែអ្នកតេញតែវាអត់មានអវ៉ាន់លក់ឲ្យអ្នកតេញនឹងទៀតអ្នកតេញមានមិនមែនអត់អ្នកតេញទេណាប៉ុន្តែវាអត់អវ៉ាន់ឲ្យអ្នកតេញនឹងទៀតវាចង់និយាយប្រាប់បងចេះពេលខ្លះស្ដាយលុយហ៎បងស្ដាយលុយនិយាយត្រង់ណាពេលគាត់ទិញយើងហើយយើងអត់មានអវ៉ាន់ហើយគាត់ស្ដាយលុយហ៎ណាបងស្ដាយលុយហ្មងអានឹងចូលលក្ខណៈស្ដាយលុយហ៎ណាបងណាស្ដាយលុយថាចុយហើយគេមកទិញអវ៉ាន់អញហាក់អត់មានអវ៉ាន់អីគេឥឡូវអញគិតមិនបាច់
ឥឡូវអញគិតមិនបើគេតែងអីបានអញហាអត់មានអីបានអីគេអញស្ដាយលុយណាស់លោកអើយអញគិតមិនឥឡូវអញអត់មានគិតមិនទេបើអត់មានអីបានលុយអីគេផងធ្វើមិនឥឡូវចង់និយាយចឹងណាបងបងចង់និយាយចឹងណាបងវាស្ដាយលុយហ៎បងសម្លាញ់ណាស្ដាយលុយណាស់អត់បានហ្នឹងចេកាព្រេងស្វាយរៀងអូខេឈប់សម្រាប់អូយអត់ដឹងកាលមានទេអូនបងសួរវាហើយថាអត់អត់រហូតនេះអូខេច្បាស់អំពើឃើញហើយយកពីឈុតសុត15កន្ទុយ83លក់បាត់គូដែរអូនលែលមកពេលយកឲ្យ10លែលមកការពីឲ្យ10យក10ប្រាក់10តម្លៃ35យកត្រាក់លេខអាចរុយអូនមានអាចរុយមានជាប់មានបរហោមានខ្មោតមានមុនតូចមុនធំមុនកន្លោះមុនក្មុំមុនមិនម៉ាយមុនអពុះម៉ាយណាអ្នកដែលគាត់មុនអ្នកដែលគាត់មានកូនហើយអ្នកដែលគាត់មានផ្ទៃពោះអ្នកដែលគាត់សម្រាប់កូនអ្នកគាត់កូនខ្ចីអ្នកដែលគាត់ធម្មតាអ្នកដែលគាត់ចង់សនអ្នកដែលគាត់ចង់បាត់ជ្រុញប្រាត្រូវ 100% លែលិមុខវេទមន្ត feedback ចុយម្ល៉េះអត់បានផុសទេអត់ផុសទេសេកាអារម្មណ៍អត់ល្អអត់ផុសទេបើនិយាយពី feedback ចង់អាយ៉ាក់ទូសាប់អត់ផុសទេមិនមែនចេះតែអួតទេណាអូនអាននេះទូសាប់ខ្ញុំមែនចេះតែអួតទេច្រើនមែនសុទ្ធតែ feedback តែអត់លុយអាអត់អីអត់ប្របានអញ្ចឹងផុសទៅនំតភឿជ្រួលជ្រើម្នាយមើលគាត់ប្រុសអូនឯងមើលគាត់ប្រុសលៀបលែរបស់ខ្ញុំអូនអូនឯងមើលគាត់មនុស្សប្រុសលៀបលែរបស់ខ្ញុំនេះអូនមើលមើលកប់ប៉ុណ្ណាតើសិកាវាអត់អវ៉ាន់ផុសទៅធ្វើអីផុសទៅនំភឿលេបទឹកមាត់កកកកកកហ្នឹងណាភឿលេបទឹកមាត់របស់កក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 ណាណែ feedback ទៅភឿផ្ញើមកណាលែលមកឃើញហ៎មិនអត់មែនមែនអត់ខ្វះ feedback ទេច្រើនណាស់តែវាលក់វាមិនផុសដោយសារអីផុសទៅណែអ្នកអ្នកតិញណែលេបទឹកមាត់កកកកកខាយអត់បានប្រើឃើញហ៎លេខតមាត់ក៏អត់ក៏បានប្រើទេព្រោះអត់មានអវ៉ាន់អើយចាំផុសធ្វើអីខ្ជិលផុសណែសើ feedback ថ្មីនេះណែស្បាយកប់សេរីឃើញសើផុសផុសជាប់មាត់សើតា feedback ថ្មីលេខលិមុខឃើញនេះលេខលិមុខងាប់ហើយមិនអត់មានអវ៉ាន់មិនអូនណាអូនឯងមិនដឹងមកជិះពាក់លុយគេអត់មានលុយអីគេគេអត់បានអវ៉ាន់ឲ្យយើងធ្វើច្រកថោកអូនឥឡូវធ្វើច្រកថោកអត់មានអវ៉ាន់លុយឲ្យខ្លួនឯងទៅអត់និយាយសិនណាសូនកាមួយទៅ11ជាកាបងកុយយំកុំសូសិកាសិកាយំលលើយសូនកាមួយទៅ11នេះកំពុងសោមបងសុំជំរាបថាប្រម៉ូសិននេះហាបងលក់អានឯងលើកចំក្រោយអីបងមានអវ៉ាន់លក់ឲ្យពួកឯងទៀតទេបងនិយាយត្រង់បងមានអវ៉ាន់លក់ឲ្យទៀតទេអីសែនណាអូនអើយបងនិយាយប្រម៉ូសិននេះបងលក់ឲ្យលើកចំក្រោយបងអស់អវ៉ាន់ណី sorry បងនិយាយបង sorry ពួកឯងមែនបងអត់មានអវ៉ាន់ឲ្យទៀតទេហើយបងក៏អស់លទ្ធភាពធ្វើឲ្យដែរបងអស់អវ៉ាន់ណៃបងមានតែពាក្យថា sorry អត់មានអវ៉ាន់ទេអស់ហើយលែងលិមុខអស់ហើយលែងលិមុខដាច់ប៉ាត់ធំនឹងស្អីហ្នឹងឯងក៏វេទនាមែនអូនណាសត្វអវ៉ាន់មួយអាទិត្យអីគេច្អូនចិត្តមួយអាទិត្យហើយដាក់អូនសម្លាញ់អវ៉ាន់នេះមិនដែរទុកភ្នៀវដល់មួយអាទិត្យទេអូនអូនឯងក៏និយាយចឹងខ្ញុំមិនដែរមានអវ៉ាន់ណាទុកអណៃដល់អីគេចិត្តមួយអាទិត្យទេអវ៉ាន់ស្អីគេអណៃទាំងអីអវ៉ាន់ស្អីគេពួកខ្ញុំទុកអណៃដល់មួយអាទិត្យអវ៉ាន់ខ្ញុំមកទទួលតពីថាយូរបំផុតឲ្យ3ថ្ងៃឥឡូវបងអាចបងចូលទៅមើលសិនអវ៉ាន់ចិត្តមួយអាទិត្យណាអវ៉ាន់ស្អីគេមិនបានទុកអវ៉ាន់ណណៃដល់ចិត្តមួយអាទិត្យអវ៉ាន់ស្អីគេបានហាត់ចិត្តដល់មួយអាទិត្យអូនស្រីនួននេះអីសត្វតាអវ៉ាន់ចិត្តដល់មួយអាទិត្យនេះអត់មានឈ្មោះអណៃនៅក្នុងផេករបស់ខ្ញុំទេអូនឯងទិញអីគេអូនស្រីនួនអូនឯងទិញអីគេអវ៉ាន់ចិត្តមួយអាទិត្យហ្នឹងមានផ្ញើលុយមកឲ្យខ្ញុំនៅផេកខ្ញុំអត់មានឈ្មោះអណៃទេផេកខ្ញុំរកឈ្មោះណាឃើញទេអវ៉ាន់ស្អីគេចិត្តមួយអាទិត្យអូនណាអូនសំឡាញ់ឈ្មោះអណៃខ្ញុំវាយក្នុងផេកខ្ញុំអត់មានទេណាអូនឯងផ្ញើលុយខ្ញុំមកប៉ុន្មាន2អង្កាលហៅលេខកូតឲ្យលេខដល់ណាគេអូនអាយមានផ្ញើចូលស្លឹកចូលឆាតមកខ្ញុំទេខ្ញុំអត់ឃើញទេអូនស៊ីនួនអូនឯងអវ៉ាន់មួយអាទិត្យអីបងអត់មានដែរទុកអវ៉ាន់ភ្ញៀវណាម្ដងមួយអាទិត្យទេអូនឯងមើលម្ដងទៀតមកឯងមើលម្ដងទៀតវេលុយឲ្យអ្នកណាគេសែនចូលពេកណា
ម៉េចក៏បងឯងវាលុយមកឲ្យខ្ញុំណាណាផេកណាចុងស្លឹកចុងស្លឹកណាណាឥឡូវឯងសែនចុងស្លឹកវិញមកហានឯងឲ្យមេដៃមកអូនឯងឆាតចូលផេកមែនឥឡូវឆាតចូលផេកអូនឯងសែនមេដៃវិញចូលមើលតោះអូនឯងឲ្យមេដៃចូលផេកវិញចូលមើលខ្លួនឯងតោះវីតាមីន C ចង់បានឆាតចូលផេកអវ៉ាន់ខ្ញុំអត់តន់ដឹកស្អែកតោះសុបាយចិត្តណាថ្ងៃអឺហ្នឹងហើយតោះឥឡូវតោះផ្ញើរួចហើយអត់សំខាន់សំខាន់មានវិក័យបាត់អត់មានចុងស្លឹកឈ្មោះអូនឯងណាណាអូនឯងផ្ញើពីម៉ោងណាសំខាន់ណាស់ណាណាណាចុងស្លឹកនៅក្នុងផេកខាងក្រុមហ៊ុនខ្ញុំអត់មានចុងស្លឹកក្នុងផេកមកទទួលលេខកូនទេណាអូនឯងហៅលេខកូនឲ្យណាណាផ្ញើរួចហើយហៅលេខកូនឲ្យលេខណាហៅលេខកូនឲ្យគេមែនហៅលេខកូនឲ្យលេខណាមើលឯងសាកប្រាប់បងមើលថាផ្ញើលុយឲ្យណាណាគេហៅលេខកូនឲ្យណាផ្ញើរួចហើយផ្ញើពីអង្កលឥឡូវឯងជួយឲ្យមេដៃចូលផេកមើលឥឡូវខ្ញុំចង់ដឹងព្រោះខ្ញុំហៅឈ្មោះឯងក្នុងផេកអត់ឃើញទេហៅឈ្មោះឯងនៅក្នុងផេកអត់មានទេឥឡូវបងចង់ដឹងថាឯងមួយណាមួយណាតោះឲ្យមេដៃមកអូនមកចូលមើលខ្លួនឯងអូនឯងចង់និយាយពីអីអូនឃើញហើយងាប់ហើយហើយឈ្មោះ Facebook អូនឯងសរសេរអត់ចំផងហ្នឹងចាំបងរកវាមិនឃើញហើយវាកាយបាត់អីគេអូនឥឡូវបងសិនឲ្យកូនចាប់បងអីវ៉ាន់ចិត្តមួយអាទិត្យអីអូនអូនឯងនិយាយហ្នឹងមានន័យថាម៉េចអូនអូនពេលខ្លះកុំនិយាយបើលើអូនយល់បងនិយាយឯអូនកុំនិយាយបើលើបងចុះចិត្តមនុស្សនិយាយបើលើហេអូនកុំនិយាយបើលើកុំរៀននិយាយបើលើខ្ញុំអត់ចុះចិត្តមនុស្សនិយាយបើលើហេអវ៉ាន់ហ្នឹងអូនឯងផ្ញើយមកឲ្យខ្ញុំណាអវ៉ាន់ហ្នឹងអូនឯងផ្ញើយមកឲ្យខ្ញុំវិញអូតោះខុសខាតអូនឯងផ្ញើអវ៉ាន់មកឲ្យខ្ញុំវិញអូនឯងនិយាយអវ៉ាន់ចិត្តមួយអាទិត្យម៉េចអូនឯងស្របតាំងពីការផ្ញើទៅហាក់តំផ្ញើអូនឯងវិញមែនខ្ញុំមកតាមបានទៅដល់អវ៉ាន់អូនឯងឯងរឿងអីខ្ញុំផ្ញើលុយអស់ហើយផ្ញើអវ៉ាន់អូនឯងអូនឯងនិយាយស្របអូនអូនឯងកុំខមមិនចេញមកវ៉ាន់សុទ្ធអវ៉ាន់មួយអាទិត្យឲ្យមិនទាន់ឲ្យបាទអូនឯងខមមិននឹងខុសហើយអូនអូនឯងខមមិននឹងលើសហើយអូនឯងខមមិននឹងធ្វើឲ្យអ្នកដតៃគេគិតថាភៀវដាក់លុយមកឲ្យខ្ញុំមួយអាទិត្យឲ្យខ្ញុំមិនអត់ដល់អវ៉ាន់ឯគេណាអវ៉ាន់ខ្លួនឯងខ្ញុំដាក់ឲ្យខុសខ្ញុំសងវិញប៉ុន្តែអវ៉ាន់នឹងមកទៅបានទៅដកទេហើយមួយទៀតអវ៉ាន់នឹងអូនឯងផ្ញើមកលើកទី1ឲ្យខ្ញុំមើលច្បាស់អញ្ចឹងខ្ញុំយកទៅដកនៅខាងគេគេឲ្យខ្ញុំឯងអវ៉ាន់ហ្នឹងយល់ខ្ញុំនិយាយហេផ្ញើលើកទី2កូនចៅខ្ញុំវាទៅបានមើលនេះឥឡូវខ្ញុំសួរវាដកនៅអវ៉ាន់ផ្ញើទៅផ្ញើមករីផ្លាយគ្នាទៅវិញទៅមកតើមកទៅចេញពីអវ៉ាន់មកអាទិត្យមិនទាន់បានណាអូនអូនឯងលើកក្រោយកុំនិយាយបើលើសហ่ะកុំនិយាយបើលើសខ្ញុំអត់ចូលចិត្តណានិយាយបើលើសហេអានេះជួយចិត្តលក្ខណៈនិយាយបើលើសហ่ะផ្ញើលើកទី1វាកែបាត់មើលអត់កើតយកទៅដកនៅគេយកទៅដកនៅគេគេដកឲ្យខ្ញុំយកទៅដកនៅក្រុមហ៊ុនគេដកឲ្យហេអានោះគេផ្ញើទៅវិញទៅមកទៅវិញទៅមកតើអវ៉ាន់មកអាទិត្យអត់ផ្ញើឲ្យຫມិច្ខាងខ្ញុំអត់មានអត់ផ្ញើអានឯងណាអូនអវ៉ាន់ហ្នឹងគេហៅថាអវ៉ាន់អត់ទាន់បានដកឲ្យគ្នាអូនជួយនិយាយឲ្យល្អបន្តិចក្នុងខមមិនអូនឯងនិយាយនៅក្នុងអូនឯងមានសេចក្ដីជើផ្សេងអូនឯងខមមិននិយាយផ្សេងអូនឯងកុំឲ្យចឹងណាក៏ដោយខ្ញុំមានក្រុមហ៊ុនអូនឯងនិយាយជាការពិតច្រើនជៀសជាងការកុហកឲ្យច្រើនណាអវ៉ាន់ហ្នឹងគេហៅការវ៉ាន់ដូខ្ញុំផ្ញើវិក័យប័ត្រជូនបងបងទាន់បានដូអវ៉ាន់ឲ្យខ្ញុំទេអូននិយាយចេះបានត្រូវម៉ាក់អវ៉ាន់ម៉ាក់ទឹកអីមិនក៏អត់ផ្ញើអវ៉ាន់ឲ្យខ្ញុំអាហ្នឹងមានន័យថាម៉េចអវ៉ាន់ស្អីគេម៉ាក់ទឹកអវ៉ាន់អីគេម៉ាក់ទឹកខ្ញុំអត់ទាន់បានដូអវ៉ាន់ឯងទេខ្ញុំអត់ទាន់បានដូអវ៉ាន់ឯងជីវិតានក្រុងទេមិនទៅចេញអវ៉ាន់ម៉ាក់ទឹកអូនឯងមើលមិនឃើញអវ៉ាន់ហ្នឹងម៉ាក់ទឹកពេលណាដែលឯងប្រើភាសាហ្នឹងភៀវខ្លះគេដឹងទេគេគិតថាម៉ាក់ទឹក10ថ្ងៃខ្ញុំអត់ផ្ញើអវ៉ាន់ឲ្យគេខ្ញុំគេគិតអញ្ចឹងលើខ្ញុំអញ្ចឹងមេតានិយាយច្បាស់កុំនិយាយថានេះអានេះគាត់ខ្ញុំផ្ញើលុយទៅឲ្យគាត់ហើយងាអាទិត្យងាអាទិត្យខ្ញុំប្រាប់ណាម្នាក់ឈ្មោះនេះអូនស៊ីនួននេះខ្ញុំពីដើមមិនឯងតិចអូនអត់និយាយចឹងក្នុង LINE ខ្ញុំឯងអូនឯងនិយាយចឹងគឺនាំឲ្យប៉ះពាល់ដល់គេតយុហាងខ្ញុំឯងគេអត់និយាយចឹងឯងថ្ងៃចាក់ថ្ងៃសៅថ្ងៃហ្នឹងថ្ងៃអីខ្ញុំផ្ញើអវ៉ាន់អូនឯងថ្ងៃសៅ
អូខេណាអូនឯងខ្ញុំបានភ្ញាក់កាយបាត់អានឯងបានទៅដកអីតើអាហ្នឹងវាខុសយល់ហ៎អាហ្នឹងឯងខុសត្រូវអត់អូនឯងថាផ្ញើមកឲ្យខ្ញុំវិញត្រឡប់មកវិញថាខ្ញុំដាក់ទៅខុសហើយបងអូខេផ្ញើបកាយបាត់នេះខ្ញុំដកអត់បានទេខ្ញុំទៅខាងឡានក្រុងគេដកឲ្យទេព្រោះវាមើលអត់ច្បាស់យល់អត់ឥឡូវឯងទៅផ្ញើមកឲ្យខ្ញុំសារថ្មីវិញណានឹងចាំសានហើយនៅមកមកត្រឡប់ព្រឹកហើយឆាតបុគ្គលិកខ្ញុំមានទៅវិញទៅមកទៅវិញទៅមកជាមួយអូនរហូតហើយឯងព្រោះវិសាសិនមកសុទ្ធតែមកអាទិត្យមកអាទិត្យឲ្យអត់ទាន់ដកអបានខ្ញុំទេអូនកុំព្រោះវិសាចឹងខ្ញុំអត់ទទួលទេអូនណាខ្ញុំច្រាមចោលណាមួយអូនឯងវេលុយមកឲ្យខ្ញុំហើយមកដកអបានអត់ដកលុយអានឯងដកលុយអានឯងហើយបន្តផ្ញើអបានអានឯងបងខុសតាអានឯងនិយាយចឹងគឺឯងអ្នកខុសយ៉ាអីសុទ្ធតែអត់ផ្ញើមកអាទិត្យឥឡូវហើយអីយ៉ាអីចិត្តមកអាទិត្យឥឡូវហើយអូនផ្ញើអបានមកឲ្យខ្ញុំថ្ងៃណាភាមអញខ្ញុំឯច័ន្ទដាក់ឡានក្រុងនឹងឡានក្រុងឯច័ន្ទនឹងមកដល់ភាមអត់ឡានក្រុងនឹងជីវិនហោះមែនឡានក្រុងនឹងមួយថ្ងៃទៅពីរថ្ងៃយកទៅហាងខ្ញុំឯងអូនឯងមិនទៅស្ដីឲ្យឡានក្រុងឡានក្រុងយកទៅហាងខ្ញុំអញ្ចឹងអូនឯងត្រូវថតវិក័យប័ណ្ណភាមឲ្យខ្ញុំថ្ងៃច័ន្ទគេពត់ថ្ងៃហ្នឹងទៅថ្ងៃទី3ឯងវាយសើចិត្តមកអាទិត្យពេលខ្លះហាខមមិនណាខមមិនឲ្យស្រួលណាអូនឯងខមមិនខុសប្រភ្លាវខុសបច្ចេកទេសចឹងអ្នកខ្លះគេដឹងឯងគេវាយប្រហារទៅខាងខ្ញុំឯងអបានគេដាក់លុយអីមកទឹក10ម៉ាត់វាអបានអីគេខ្ញុំមិនដែរធ្វើចិត្តថោកចឹងហីអូនយ៉ាងយូរអស់ហើយ2ថ្ងៃទៅ3ថ្ងៃអបានខ្ញុំអបានមើលឆាត់ភៀវ2ថ្ងៃទៅ3ថ្ងៃដាក់អបានភៀវហីវាយសើចចិត្តមកអាទិត្យវាអបានឲ្យឯងថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធ3ថ្ងៃហីឡានក្រុងអត់ទេហៅខ្ញុំសោះឡានក្រុងអត់មានទេហៅហីផ្ញើវិក័យប័ណ្ណមកវិក័យប័ណ្ណមើលអត់ច្បាស់ទៅជាចិត្តមកអាទិត្យហីអញខាងមិនដាក់អបានឲ្យគាត់ទេអូនពេលខ្លះអូនប្រាសំដីឲ្យស្រួលជាងនឹងបន្តិចអូនអត់មាននិយាយចឹងមកខ្ញុំទេខ្ញុំប្រាប់ឲ្យហើយពេលខ្លះដល់ពេលគាត់ខមមិនចោះអាគេមិនដឹងអូក្រុមហ៊ុននេះមកអាទិត្យ10ថ្ងៃអត់ផ្ញើអាវ៉ាន់ឯគេចុះយកលុយគេចាយអូជួយអត់បានទេខ្ញុំអត់ត្រឹកថោកទេខ្ញុំប្រាប់ឲ្យហើយពេលខ្លះមេតាធ្វើអីក៏ដោយជួយខមមិនឲ្យច្បាស់កុំខមមិនលក្ខណៈចេះតែខមមិនឲ្យតែបានខ្លួនឯងយកតែរួចខ្លួនទេតែអ្នកងប់គឺខ្ញុំខមមិនយកតែរួចខ្លួនឯងល្អតែខ្លួនឯងឯងលៀងក្តិតខ្លួនឯងច្រាស់តែធ្វើឲ្យបាបគេនេះធ្វើបាបគេនេះអត់ដឹងអីទេខ្ញុំប្រាប់ហ่าជួយធ្វើអីធ្វើឲ្យធំធៅអូនណាមនុស្សដូចគ្នាកុំធ្វើអាធំធៅណាលេងចាញ់ពីប៉ាមកអវ៉ាន់មកអត់ទៅផ្ញើអវ៉ាន់ឲ្យស្អែកឯងភៀបចំមើលដកទៅដកអវ៉ាន់នេះឲ្យដកអវ៉ាន់ផ្ញើអវ៉ាន់ឲ្យម្នាក់នេះអវ៉ាន់វា10ថ្ងៃ20ថ្ងៃ30 40ថ្ងៃលើខ្ញុំទៅពេលអញ្ចឹងខមមិនបែបហ្នឹងខ្ញុំហួសចិត្តអូនអូនធ្វើអញ្ចឹងអត់ត្រូវទេភៀវមកចំនួនគេអត់យល់ទេគេថាខ្ញុំហ្នឹងមកទៅ10ថ្ងៃអត់ដាក់អវ៉ាន់ឲ្យគេខមមិនចេញមកខ្ញុំអត់យល់ថាល្អចង់ល្អតែខ្លួនឯងចង់ឲ្យគេអាក្រក់ហើយថៃពេលខ្លះខមមិននឹងមានគិតគេអត់ថៃអវ៉ាន់ដោអត់និយាយអវ៉ាន់ដោឯងអវ៉ាន់ដាក់មកអាទិត្យឯងអត់ដាក់អវ៉ាន់ឲ្យខ្ញុំទេមកអាទិត្យពេញកាំងដាក់អវ៉ាន់ឲ្យថ្ងៃច័ន្ទអង្គាពុតថ្ងៃហ្នឹងទំទៅចុះក្បាលថ្ងៃ3អណ្ហៃរាប់មកអាទិត្យឯងអើយខ្ញុំហត់ដែរភៀវម៉ាក់ម៉ាក់នេះខ្ញុំហត់ដែរភៀវម៉ាក់នេះឆ្កួតបាត់ឆ្កួតបាត់អីមែនអចំរាយគុំចូលមកខមមិនក្នុងឡាយអញអាកោមិនចាយះចែកឆ្ងាយជីវិតអញពេលខ្លះអ្នកតេងកាលណាពលឹះច្រើនពេកមិនបាច់តេងឯអូនសម្លាំងមិនបាច់តេងឯខ្ញុំហត់ណានិយាយចេញមកពលឹះទាំងសងហ្មងនិយាយចេញមកពលឹះ 100% មនុស្សពលឹះខ្ញុំអត់ចុះចិត្តណាខ្ញុំស្អប់ណាមនុស្សពលឹះនិយាយចេញមកពលឹះជ្រុលពេកខ្ញុំទទួលយកបានទេបងពលឹះជ្រុលខ្ញុំទទួលយកបានទេខាងខ្ញុំធ្វើការមានក្រុមហ៊ុនខ្ញុំមិនមែនបើកអនឡាញធម្មតាដើរបោកប្រាស់គេទេដល់ឲ្យពេលគាត់ចេញមកអវ៉ាន់មកអាទិត្យដាក់គេអញ្ចឹងបងគេបានន័យថាអ្នកដែលគេមើលឡាយហ្នឹងគេគិតថាខ្ញុំអវ៉ាន់គេមកអាទិត្យ10ថ្ងៃដាក់អវ៉ាន់ឲ្យគេអញ្ចឹងយកលុយគេស៊ីចាយអ្នកខ្លះហាវាគិតអញ្ចឹងអ្នកខ្លះគេគិតអញ្ចឹងគេគិតថាអូមីនេះយកលុយគេមកអាទិត្យ10ថ្ងៃដាក់អវ៉ាន់ឲ្យគេវាយកលុយវាស៊ីចាយគេគិតអញ្ចឹងណាអញ្ចឹងនិយាយឲ្យវាមានហេតុផលឲ្យត្រូវនឹងខុស
អេទៅជាអាវ៉ាន់ដាក់ទៅហើយតានេះគេហៅបោអាវ៉ាន់អាវ៉ាន់ចិត្តមកអាទិត្យដាក់ឲ្យខ្ញុំលោកក្រៅអូនអូនកុំខមមិនបលើសខមមិនបលើសម៉ាក់ទិញនេះអូនខ្ញុំអត់ជួយចិត្តមនុស្សបលើសទេអូនបលើសពេលខ្លះខូចឈ្មោះក្រុមហ៊ុនខ្ញុំអ្នកណាគេអត់ជួយគេថាអូមីនេះយកលុយទៅស៊ីចាយអត់ដាក់អាវ៉ាន់ឲ្យគេអត់ជួយទេនៅពេលចេញមកបលើសតាអាវ៉ាន់ចិត្តមកអាទិត្យដាក់ឲ្យខ្ញុំទេពេលខ្លះសូមមេត្តាគិតថាខ្លួនឯងជាអ្នកណាហើយខ្ញុំជាអ្នកណាអ្នកឯងជាអ្នកទិញខ្ញុំជាអ្នកលក់កិត្តិយសមានស្មើគ្នាមនុស្សរាប់រយពីយើងមើលខ្ញុំអ្នកឯងមិនគិតអ្នកផ្សេងជាច្រើនគេគិតពេលខ្លះគេគិតថាមីនីស៊ីចាយអស់ហើយលុយហ្នឹងបានវាបណ្ដាអាវ៉ាន់ឯគេអញ្ចឹងសូមមេត្តាធ្វើអីក៏ដោយនិយាយត្រឹមត្រូវផងកុំនិយាយកុហកគេច្រើនពេកអូនឯងនិយាយកុហកច្រើនហើយអាហ្នឹងគេហៅកុហកលើសហើយខ្ញុំធន់ណាស់096កន្ទុយ44អាហ្នឹងចិត្តចុះលក្ខណៈកុហកឯងអាវ៉ាន់ដោសោះបាយសិតអាវ៉ាន់មកតន់ដាក់ឲ្យអញអញដាក់អាវ៉ាន់ផ្ញើឲ្យថ្ងៃច័ន្ទអង្គាពុតពហោះតំត្រឹមថ្ងៃពុតទេមកអាទិត្យលើហើយតំអាវ៉ាន់ត្រឹមថ្ងៃពុតហើយហត់ចិត្តអញបានអ្នកទៅលក់តែទិញម៉ាក់ហ្នឹង096វិញសេវាខាងបងអរគុណច្រើនអូន096កន្ទុយ07អូខេឃើញអូនសម្លាញ់នៅច្បារអំពៅស្អែកមកឲ្យគាត់មើលឲ្យគាត់ចេញអាវ៉ាន់ឲ្យខ្លាញ់តិចទៀតស្អែកឡើងគាត់ខមមិនថាចេះអាវ៉ាន់ខ្ញុំចិត្តប្រខែបើអាផ្ញើខ្ញុំទេខ្លាញ់អនឡាញខមមិនអញ្ចឹងវាមិនមកអាទិត្យទេចូលមកខែវិញលើហើយអូខេខាងបងអត់ទទួលលេខឡានទេអូនពេលណាមានឈុតមុខបងក៏អត់មានទេមិនបាច់ពេលណាគឺឈប់ធ្វើឲ្យអូនអត់មានអាវ៉ាន់តោះអ្នកណាគេយកឈុតមុខទេតម្លាក់លេខមកអូននិយាយមកមកទៅពេលខ្លះអាចថាពេលខ្ញុំនិយាយទៅអាចថាខ្ញុំកាចប៉ុន្តែក៏ខ្ញុំសុំនិយាយច្បាស់ដែរឲ្យច្បាស់លាស់ឲ្យដឹងពីរបៀងថាអញ្ចេះកុំឲ្យយល់ច្រឡំបើចេះតែខមមិនឲ្យខ្ញុំអត់និយាយទេអញ្ចឹងអ្នកខ្លះគឺគាត់អត់ដឹងទេគាត់គិតតែពីថាអូយអ្នកលក់នេះយកទៅលុយគេដាក់អាវ៉ាន់ឲ្យគេវេនឹងអត់មាននៅពេញវេលុយមុនទេអត់មាននៅពេញវេលុយមុនទេលេខដែលវេលុយ086319563មានតែម្លេះគេវេខុសលេខនេះខ្ញុំអត់ទទួលដាច់ខាតណាវេខុសលេខនេះខ្ញុំអត់ទទួលទេអ្នកដែលនៅពេញឆែកអាវ៉ាន់ឲ្យច្បាស់បើមិនមែនជាអវ័នខ្ញុំទេគឺហាមទទួលបើអូនឯងទទួលអវ័នចាញ់បោកគេគឺជារឿងបោកអូនឯងបោកដឹងហើយណាតោះអ្នកដែលគាត់យកតម្លាក់លេខអ្នកដែលគាត់យកគឺតម្លាក់លេខអូនសម្លាញ់លេលិមុខមួយខ្លងវាគឺតម្លៃលេលិមុខមួយខ្លងវាគឺតម្លៃវា$35អូនណាលេលិមុខមួយខ្លង25សុំទោសណាលេលិមុខពេលយប់តម្លៃ25អូនតម្លាក់លេខទិញពេលណាឥឡូវបងឲ្យលេលិមុខពេលយប់10ណាឲ្យលេលិមុខពេលយប់10ឲ្យលេលិមុខការពារចំនួន10លេលិមុខពេលយប់10លេការពារ10តម្លៃវា35យប់10ព្រឹក10តម្លៃ35យកតម្លាក់លេខអូនអូខេ012កន្ទុយ7 SR អូខេវីតាមីន C 7ឈុតឆាតចូលពេកអឺគេថាមានតែ5ឈុតទេអូនឆាតចូលពេកសួរមិនចឹងអូនបោះដឹងដែរអស់ហើយដឹងប្រហែលជាអស់ហើយមើលទៅអញ្ចឹងអស់ហើយអវ៉ាន់ខ្ញុំអត់មានទេអូនអស់អវ៉ាន់លក់ហើយអស់អវ៉ាន់គ្រប់មុខបងកាមើលឆាតបោះមើលទេអូនស្អាតកូនចៅបងគាត់មើលតោះអញ្ចឹងអ្នកដែលគាត់ចោះតម្លាក់លេខណាអូខេឃើញហើយនៅសៀមរាបអញ្ចឹងអ្នកដែលគាត់ចោះតម្លៃវា$35លេខលេខមុខពេលយប់10លេខលេខមុខពេលព្រឹក10នេះអ្នកយកអត់បើអត់ទេបងបាត់ឡាយតោះបងបាត់ប្រម៉ូសិននេះណាអញ្ចឹងប្រម៉ូសិននេះបងបាត់ហើយអ្នកដែលគាត់ចោះក៏តម្លាក់លេខអូខេអូនឲ្យលេខខុសលោកគ្រូមកឲ្យគេបត់អត់បត់ទទួលទេអូន07គាត់កន្ទុយ86 096គាត់18តោះយកតម្លាក់លេខខ្ញុំសុំមេតាណាខ្ញុំអត់ទទួលទេ096គាត់96អូខេអូនសម្លាញ់017គាត់33ខប់លើហើយថ្ងៃនេះ071គាត់47ប្រេកលេខតម្លាក់លេខតែម្ដងឯងកុំតម្លាក់លេខច្រើនដងពេកគេកត់ឲ្យអូនសម្លាញ់វេលុយ52វេលុយ52មានតែ5ឈុតមកអូនឆាតចូលពេកខ្លួនឯងតោះសួរគេខ្លួនឯងអូនគេសេរីឲ្យ097គាត់84នៅពោធិ៍សាត់07គាត់34អូខេនៅ08
កតុយ54ស្វាយរៀង081កតុយ5កុដអូខេ069កតុយ99បងស្នៅ095កតុយ06សៀមរាបបងការលេលិបឃ្លីអត់មានទេ097កតុយ72នៅលូ5អូខេ baby លេលិបខ្លួនអស់ហលីងឯពៅលេអដោឯអូន016កតុយ55ខ្ញុំអដោឯលក់មិនបងវីតាមីន C ខ្ញុំហៅតាអវ៉ាន់លក់អត់បានហ្នឹងខ្ញុំអដោញ៉ៃញ៉ៃឯ078កតុយ73សៀមរាបអ្នកណាយកតម្លាក់លេខមក016កតុយ20កុដផ្លូវ310ខ្ញុំចង់អង្គុយយកមិននេះសូននៅភ្នំពេញអត់នៅភ្នំពេញអត់ដែរវេលុយទេអូនណាយទៅលឺអ្នកណាគេនិយាយភ្នំពេញវេលុយទៀតអើយឈឺក្បាលសូនចាត់កត់កតុយ37នៅវត្តភ្នំទៅចាញ់ភ្នំពេញវេលុយឯណាទៀតតោះអ្នកណាយកតម្លាក់លេខអូនសម្លាញ់អឺផ្លេចប្រាប់ទីតាំងមែនផ្លេចប្រាប់ទីតាំងឯគេអូនទីតាំងខាងបងនៅខាងជើងទូវៀតណាមតែលេខ4ផ្លេចលេខ422បងការបានវេលុយ5អូខេប្រឹកយកនៅហាងណាវងវែងចង់ងាប់3អ្នករកផ្លូវមិនឃើញជីហួសទៀតឥឡូវយកបានបាននៅពោសត្វតកៅមកចឹងអូនមកជីហួសចឹងមកជីហួសចឹងអូននៅស្អាងព្រែកតូចអូខេឃើញឯអូនលេលិបុកពេលយប់អស់មុនលេពេលថ្ងៃបងការលេលិបុកពេលយប់បងអស់ហើយអត់មានដែរហ្នឹងបងអស់បានហើយនៅអំពេញនៅម្ដុំណាតម្លាក់ទីតាំងផងបងសុផាន់នេះបងសុផាន់នេះបងសុផាន់នេះសុំទីតាំងសុំដល់គាត់កតុយ8គាត់បងនណាសុំទីតាំងបងបងអត់ឲ្យទីតាំងប្អូនចឹងបងសុំលេខសុំទីតាំងសុំលេខសុំទីតាំងសុំលេខសុំទីតាំងមកបងឲ្យលេខឲ្យទីតាំងណាហប់ជួយរួយរួយម៉ាស៊ីនជាអត់បានបើកម៉ាស៊ីនជាក់ទៀតអឺសុំលេខសុំទីតាំងបងអូខេកម្មកោឃើញឯងបងសម្លាញ់ណាតេងលែបងដែរតាអឺតេងលែបងអត់តន់គេទេមិនចឹងអូនលែអស់លីងអត់មានវ៉ាន់ទេមិនបានតេងអត់តន់គេធ្វើជារកសែនមែនឯងមិនបានតេងអត់តន់គេមើលឡាយ page follow page បងអូនតែអ្នកលក់នេះសម្ដីអាក្រក់បន្តិចណាអូនផ្លេចប្រាប់ទីតាអូយប្រាប់ម្ដងទៀតមកអូនសម្លាញ់បងពេលខ្លះបងមិនមែនចង់ទេតែពេលខ្លះលើសពេកបងថាដែរណាពេលខ្លះពលឹសពេកបងខ្ជិលនិយាយជាមួយច្រើនណាអ្នកណាពលឹសបងខ្ជិលនិយាយជាមួយច្រើនអូខេលោកមិនបងអូននិយាយថាមិញអូនផ្លេចប្រាប់ទីតាំងអូខេតោះលេលៀបអូយអត់យកសារទេអីតោះអូខេដល់ស្វាយអន្តខ្ញុំបានអាវ៉ាន់5កូនឆានៅស្វាយអន្តអូខេបេអូខេអ្នកដែលគាត់យកតម្លាក់លេខមកអូនអ្នកដែលគាត់យកតម្លាក់លេខអ្នកដែលគាត់យកតម្លាក់លេខអូន07កាត់កតៃ14អូនយកតម្លាក់អ្នកណាយកតម្លាក់លេខអូនណាអ្នកណាយកតម្លាក់លេខទឹមស្លៀងកបាត់ហើយអូនអ្នកណាយកតម្លាក់លេខអូន07កាត់កតៃ14បងឃើញខ្ញុំអត់យក2ឈុតឃើញអូនមកនិយាយលេខណាមកមិនយកកបាត់មកគម្រាមភៀវអត់ធ្វើច្រកថោគេណាអូនផងអាពងប្តីទេស្នងឲ្យបងហូបអាពងប្តីបងណាអូនណាបងមានបងអត់មាននៅនេះណាចុះឲ្យក្បាលអញភ្លើឯងអូនតម្លាក់លេខអូនអូនតម្លាក់លេខ081កតុយ37អូនតម្លាក់លេខណាអូនណាអ្នកលក់នេះអូនតម្លាក់លេខអូនអូនតម្លាក់លេខ081កតុយ37លក់អាម៉ាច់តោះអ្នកដែលគាត់ចង់ថ្ងៃនេះណាលេលមកពេលយប់ឲ្យ10លេលមកពេលយប់ឲ្យ10បងឲ្យ35អរគុណច្រើនបងនីតាលេលមកពេលយប់ឲ្យ35អាឲ្យ35លេលមកពេលយប់10កត់លុយ35លេលមកពេលយប់10កត់35ដុល្លារលុយខ្មែរគុណ41លុយខ្មែរគុណ41លេលមកពេលយប់10តម្លៃ35ដុល្លារតម្លាក់លេខទិញពេលឡាយថែមការពារ10ទៀតតម្លាក់លេខទ
េញពេលឡាយថែមការពៀ10លេយប់10លេព្រឹក10តម្លៃ35លេយប់10លេព្រឹក10តម្លៃ35បងតម្លាក់លេខមកកាត់អាននេះអត់អីវាវាទៅហ៎លេព្រឹក10លេយប់10តម្លាក់លេខបងអូនចេញក្បាលឡាអញអូយវាមិនចេញក្បាលទេទៅត្រូលហើយសោះអូយអាណាត្រូលត្រូលទៅមិនមុខដូចម៉ែឲ្យអញទេអញចង់ជួយគ្នាលើខែកំទឹះក្តរអាណាដែរម៉ាក់ទៅពូរបស់អញក្តររបស់អញទេអញនិយាយត្រង់អាអ្នកត្រូលគេហ្នឹងមានដឹងអត់ហ្នឹងប្តីប្រពន្ធគេតើគេច្រើនថើបគ្នាបន្តិចសិនយកទៅត្រូលត្រូលម៉ែឯងហើយមានអ្នកសៀហ្នឹងសៀម៉ែហ្អែងអញចង់និយាយចែគេចង់ជួយកណ្ដួយជួយក្តរគ្នាជារឿងរបស់គេតើអីចុះអាអ្នកដែលវាជួយក្តរគ្នាជួយកណ្ដួយគ្នានៅលើខែហើយឡាយវីដេអូហ្នឹងមិនក៏មិនប្រកាច់ងាប់តៃហោងទៅត្រូលអញគ្រាន់តែធម្មតាប្តីប្រពន្ធអញតើអញចង់ថើបគ្នាទៅកណ្ដួយងាយទៅក្តរងាយមែនបានងាយក៏ទៅកណ្ដួយគេអាចឆ្ងំមួយមួយដូចទៅកណ្ដួយទៅក្តរហ្នឹងមែនតើយកវីដេអូខ្ញុំតាំងពីយូរណាយូរណីឯងឡើងចង់មួយឆ្នាំជាងឯងយកទៅផុសហើយអាហ្នឹងខ្ញុំថើបគ្នាមួយប្តីខ្ញុំហ្នឹងលក្ខណៈអាលេងសើចឯណាយើងឡាយឯណាយើងឡាយលេងសើចឯណាយកទៅផុសហើយមិនចាអាយះអ្នកសែហ្នឹងសុទ្ធអីណាមិនចេះខ្មាស់គេខ្មាស់អមឯងឯងខ្មាស់ងាយទៅកណ្ដួយងាយងាយមិនដែរស្គាល់ចិត្តប្រុសអញស្គាល់ចិត្តក្តរមុនងាយវាយ៉ាងមិនដែរលោះហ្មងហើយប្តីប្រពន្ធគេតាអញមិនសហាយស្មន់ណាអញមានតាសបើស្រោបច្បាប់ទៅអញមិនប្រុសស្រីសហាយស្មន់ណាមិនជួយកណ្ដួយគ្នានៅគុំព្រៃណាចេះតាមានមកហាអ្នកយកទៅត្រោគេហ្នឹងក៏អត់មានសុំគេអត់អ្នកឯងយកទៅត្រោតាមក្បាលចិត្តអ្នកឯងចឹងហ្មងអើខ្ញុំពេលខ្លះខ្ញុំឆ្ងល់ពេលខ្លះមនុស្សខ្លះដូចអត់មានលក្ខណៈវាថាផោតប្រយោជន៍ខ្លួនឯងឲ្យគេមកដៀលខ្ញុំផោសទៅផោតប្រយោជន៍អ្នកឯងអ្នកខ្លះអត់ស្គាល់ខ្ញុំទេងក់ចាប់ដើមហ្នឹងតែស្គាល់ជេរយើងហ្នឹងឃើញមួយជេរយើងមួយទៀតជេរយើងហ្នឹងតែស្គាល់ហើយខ្ញុំទៅធ្វើកណ្ដួយអីអាណាធ្វើកដោអីអាណាហើយអញមួយប្តីអញតែសមរស្របច្បាប់ទៅអញជួយកណ្ដួយគ្នាជួយកដោគ្នាហើយអញថតវីដេអូអីទៅក្បាលមកហ្អែងទៅក្បាលអើហ្អែងហ៎យកឯងទៅត្រូលអាវីដេអូតាំងពីកាលពីណាពីណីអត់ដឹងអីណាណីអើយខ្ញុំអត់យល់ទេមែនតាចេះតាមានមកចេះតែធ្វើអីផ្លែកមកអាអ្នកសៀឲ្យស្គាល់ខ្ញុំអត់ហើយដឹងតំណឹងប្តីខ្ញុំតើខ្ញុំប្រពន្ធប្តីប្រពន្ធខ្ញុំតើមានសារអត់តាសមើស្របច្បាប់ហ្នឹងនាងមីចៃម្រាយមីចាយះអញអត់ខ្មាស់អាណាទេព្រោះអញអត់សហាយស្មន់អញមិនបានសហាយស្មន់ជួយកណ្ដួយគ្នាជួយក្តោគ្នានៅក្នុងបន្ទប់ទឹកនៅក្នុងវាលស្មៅអញមានលួចលាក់អាណាហើយចាំមីខ្លះអាខ្លះនោះជួយក្តោគ្នាជួយក្តាត់គ្នាត្រឹមសងសាវាជួយកណ្ដួយគ្នាឲ្យឡាយវីដេអូគេមើលទៀតនោះចាំអត់មិនយកវាទៅត្រូលញ៉ែឯងហួសចិត្តងងទាំងអស់គ្នាអត់ធម្មតាថើបគ្នាលេងសើចអីចឹងណាទាំងអស់គ្នាដឹងច្រឹកខ្ញុំហីខ្ញុំជិតលេងហើយម្យ៉ាងទៅប្តីប្រពន្ធមិនមែនសងសាទេអូនខ្ញុំជាមនុស្សខ្ញុំចេះយល់បើជាសងសាខ្ញុំអត់មានថើបគ្នាមកឡាយទេអូនត្រូវចាំពាក្យខ្ញុំព្រោះអត់តន់ជាប្តីប្រពន្ធចង់ជួយគ្នាចូលបន្ទប់កុំឲ្យគេឃើញនិយាយត្រង់តែអានេះប្តីប្រពន្ធខ្ញុំឯតាសបល់ស្របច្បាប់ចឹងខ្ញុំគិតថាវាអត់អីទេព្រោះតាសបល់ស្របច្បាប់យើងប្តីប្រពន្ធហ្នឹងត្រូវហ៎ពេលខ្លះយើងលេងសើចអីតិចតួចឲ្យខ្ញុំឡាយវីដេអូទាំងអស់គ្នាដឹងហើយខ្ញុំលេងសើចទេយកខ្ញុំទៅត្រូលហើយអាអ្នកសៀនោះសៀសិតអត់ចេះខ្មាស់គេទេអញ្ចេះអញ្ចោះមួយហើយចាំមានដឹងខ្ញុំពីអ្នកប្តីប្រពន្ធអត់ហើយមានដឹងខ្ញុំជាណាគេអត់អត់ដឹងប្រភពពេលអ្នកតែចាំតែតាអ្នកស្គាល់ចាំស្គាល់ខ្ញុំអត់ចូលទេមែនតាហើយថៃហើយអ្នកឯងធ្វើអញ្ចឹងទៅអ្នកឯងសុបាយចិត្តអ្នកឯងបានលុយអ្នកឯងបានចំណូលហើយត្រូវទេផេកអ្នកឯងបានไลค์ច្រើនឲ្យតែផេកអ្នកឯងបានไลค์ច្រើនគឺអ្នកឯងធ្វើអីក៏បានដែរអ្នកឯងបង្ខូចកិត្តិយសគេបង្ខូចគេឈ្មោះគេតែអត់មានដឹងខ្យល់អីសោះអ្នកឯងធ្វើបានទាំងអស់ឲ្យតែអ្នកឯងបានไลค์ច្រើន
ឃើញឯងអូនសម្លាញ់ត្រាក់លេខមកបងឃើញឯងនៅ airport ឃើញឯងនៅកំពង់ចាំទូបរោក៏ឃើញដែរត្រាក់លេខមកបងនិយាយសិនបងនិយាយសិនអាយតណ្ហឯងបានឡាយច្រើនឯងបង្ខូចគេឈ្មោះគេបង្ខូចកិត្តិយសគេអ្នកឯងយកគេទៅត្រូលទាំងឯងអត់សុំគេកិត្តិយសរបស់គេមុខមាត់របស់គេគេឡាយមុខគេប៉ុនប៉ុណ្ណាណៃនៅក្នុងឃ្លីបវីដេអូអ្នកខ្លះមិនដឹងខ្យល់អីជេរគេទៅពេលដែលគេជេរពួកខ្ញុំអ្នកឯងសុបាយចិត្តអ្នកឯងបានលុយអ្នកឯងបានលុយហើយអ្នកឯងសុបាយចិត្តត្រូវទេតែពួកអ្នកឯងយកគេឈ្មោះយកកិត្តិយសរបស់គេយកទៅដើរបង្ខូចតាមចិត្តត្រូវទេអានឹងគេមិនមែនហៅមនុស្សទេគេហៅឆ្កែចុះបងគេហៅមនុស្សថាអាគេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងមនុស្សវាមានពីរប្រភេទមួយមនុស្សគេហៅថាមនុស្សមួយទៀតមនុស្សគេហៅថាអាឆ្កែអញ្ចឹងឯងចូលលំដាប់ថាអាមនុស្សគេហៅថាអាឆ្កែហើយវាលើសពេកយកវីដេអូខ្ញុំពីណាពីណៃបងវីដេអូនេះមួយឆ្នាំជាងហើយអាចមួយឆ្នាំជាងឬក៏កន្លះឆ្នាំមុនមិនដឹងទេណាវីដេអូហ្នឹងអាចបើមិនអេប្រហែលជាកន្លះឆ្នាំទេឬក៏3-4ខែនេះខ្ញុំអត់ចាំទេខ្ញុំបើអត់សូវចាំទេខ្ញុំរៀងចង់ផ្លេចគេបើមិនកន្លះឆ្នាំ3-4ខែនេះខ្ញុំអត់ផ្លេចគេខ្ញុំឡាយនៅហាងឯណាយកទៅត្រូលអីណាណៃបងពេកខ្លះលើសពេកអឺឆាប់ចូលពេកយើងស្មាននេះមានអ្នកណាលើកឯអូនគេសម្រាប់អស់ហើយពេកខ្លះសូមមេត្តាកុំលើសពេកកុំដើម្បីតែលុយបំផ្លាញកិត្តិយសអ្នកដទៃអ្នកឯងថ្ងៃក្រោយអ្នកឯងក៏មានកូនស្រីមានកូនប្រុសដែរអ្នកឯងត្រូវចាំប្រយ័ត្នកម្ពីធ្លាក់លើខ្លួនអ្នកឯងដែលយកកិត្តិយសទេយកតលេងសើចប្រយ័ត្នកម្ពីកូនប្រុសជក់គ្រឿងញៀនញៀនឆ្នាំណាកាប់ម៉ែកាប់ឪងាប់ណាហើយកូនស្រីខ្លះជាសំផឹងបាត់ផ្សារអានេះខ្ញុំប្រាប់ឲ្យហើយគេដាក់ទំនាយស្ដោះទៅងាប់ម្នាក់មួយម៉ាត់ក៏ហើយងាប់ដែរហើយត្រូវចាំពីអាំងតោះអ្នកឯងយកតលេងលេលមកពេលជប់10អូនថ្ងៃនេះឲ្យលេលមកពេលជប់10ថ្ងៃនេះអត់ធ្វើប្រម៉ូសិនវិញឆ្ងាយព្រោះកូនចៅវាឈឺអស់ហើយវេឆាឈឺអស់ហើយកូនចៅឈឺអស់ហើយឡែលមកពេលយប់ឲ្យ10ឡែលមកពេលព្រឹកឲ្យ10ថ្ងៃនេះឲ្យសុតសុតហ្មងឲ្យឆៅឆៅហ្មងឲ្យឆៅហ្មងអូនឡែមក10ឡែព្រឹក10តម្លៃ35អូនយកតម្លៃលេខប្រម៉ូសិនវីតាមីន C មានអស់ថ្ងៃស្អែកនឹងអស់ហើយវីតាមីន C ណែណាយកតម្លៃលេខមកឡែលមកពេលយប់10ឡែព្រឹក10តម្លៃលេខទិញពេល Line មកអូនសម្លាញ់ណា081កទុយ37មិនខ្ញុំនៅកាណាដាយាឃើញឯអូនអូនឯនៅកាណាដាយាណាវិញស្រីអីយកប្អែមអូនតិចមកបងកាណាដាយាអីគេអូនវៃស្រីកាណាដាយាអីអូខេក្រសួងមហាផ្ទៃគេខមមិនថាស្រីយួនបកខ្វល់ឯអូនគេចង់ខមមិនអីខមមិនតើខ្ញុំអត់ឈឺក្បាល5ថ្ងៃមួយអ្នកខមមិនទេខមមិនអីខមមិនតើព្រោះអីសិនអឺយើងឥឡូវវាចូលតែស្គាល់ស្គាល់ឲ្យខ្មែរខ្ញុំខ្ជិលនិយាយច្រើនណាខ្ញុំក៏ខ្មែរដែរយល់អត់ខ្ញុំក៏ខ្មែរដូចគេដែរតាសញ្ញាបត្រខ្ញុំខ្មែរសញ្ជាតិខ្មែរជួយខ្ញុំអត់ចង់ deal ខ្មែរដូចគ្នាទេគាត់ខ្ញុំចង់និយាយថាមនុស្សមួយចំនួនទូតែស្គាល់ស្គាល់អញ្ចឹងខ្ញុំអត់និយាយជាមួយមនុស្សតែស្គាល់ស្គាល់ឯងមនុស្សតែស្គាល់ស្គាល់ស្គាល់នោះមួយថ្ងៃវាចាំតែនឹងស្គាល់ទេវាចាំតែសុបាយអលើកំណត់ទុកគេឃើញគេអញ្ចឹងទៅអូយឌីលគេបានគេឌីលអញ្ចឹងឌីលគេជួយឌីលគ្នាអូយសុបាយចិត្តណាស់និយាយអញ្ចឹងណាអញ្ចឹងខ្ញុំអត់ខ្វល់ទេព្រោះឯងខ្ញុំអត់បានទៅយកលុយពួកវាស៊ីបាយទេខ្ញុំអត់ខ្វល់ទេណាបងជួយមើលឆាតផងអូខេបេកន្លះឆ្នាំហើយវីដេអូហ្នឹងអូខេបេញ៉ាំបងអែមអូខេអរគុណឆាតបងឡៃលិបឃ្លីអស់ហើយបាទតំណាក់លេខយកហើយផ្ញើលុយអស់ហើយទុកឲ្យបាត់បានអត់បញ្ហាបងបរិនបានមានឈុតវីតាមីននៅអត់មានទេអូនវីតាមីនអស់ហើយតោះវីតាមីន C ចង់បានអិនបកទៅក្នុងពេកបើចង់បានវីតាមីន C អូនឆាតចូលពេកណាអូនណាអឺអូអានអានអូបាត់លុយអីអូនអបានបោះគេបោះមានអីអូនវិញស្រែងអូខេហាន់នីអឺបងអត់មានវីតាមីន C ទេតោះអ្នកយកតម្លៃលេខលេលមកពេលយប់10អ្នកណាយកអូខេលេលមកយប់10ព្រឹក10អ្នកណាយក35ព្រឹក10យប់10តម្លៃ35អូនតម្លៃលេខមកព្រឹក10យប់10តម្លៃ35យប់10ព្រឹក10តម្លៃ35ចាព្រោះអីខ្ញុំយល់ថាអ្នកដែលខមមិនហ្នឹងក៏គាត់ជាខ្មែរដែរត្រូវទេអញ្ចឹងគេមកឌីលខ្មែរដូចគ្នាខ្ញុំក៏ខ្មែរសញ្ជាតិខ្ញុំខ្មែរខ្ញុំមានអត្តញ្ញាណប័ណ្ណខ្មែរប៉ាសពតខ្ញុំខ្មែរកម្ពុជាទៅថៃកម្ពុជាណាទៅខ្មែរនៅទៅថៃគេហៅយើងទៅកម្ពុជាយើងកម្ពុជាអញ្ចឹងយើងអត់ថោកជេរខ្មែរដូចគ្នា
ប៉ុន្តែគាត់ឲ្យខ្ញុំក៏អត់ខ្វាយខ្វល់ដែរព្រោះអ្នកធម្មននោះព្រះចានចិត្តអ្នកតែតែស្កល់ស្កល់ដឹងក្បាលដឹងកតុយឯងចេះតែខមមិនទៅចេះតែខមមិនទៅគេហៃអាចេះធាក់ទឹកហៃអាអឺអាអឺអាតាមគេអាហ្នឹងអូអាចេះធាក់ទឹកហៃអាហៃអាតាមគេមនុស្សចុះមនុស្សតាមគេអូនគេងប់ទៅងប់តាមគេអត់ប្រយ័ត្នទៅគេងប់ទៅងប់តាមគេដែរអាចេះធាក់ទឹកហៃអាហៃអាបើខ្ញុំអត់ខ្វល់ទេខ្ញុំមិនជេរទេគាត់ថាពេលខ្លះកំទឹះគេពេកអូសំឡាញ់យកវីតាមីន C ឆាតចូលពេកអូសួរបន្តិចមើលគេលក់នឹងចុះបងពងលក់អីតាអូនតាលេខលមកពេលយកអូនសំឡាញ់អ្នកណាចង់បានលេខលមកពេលយកណាលេខលមកពេលយកបាត់មុនតាប៉ុណ្ណាអ្នកណាចង់បានលេខលមកពេលយកបាត់មុនបាត់ស្នាមបាត់ចុះមកដាច់រួយសម្រាប់ចិត្តលេខលមកពេលយកបាត់មុនបាត់ស្នាមបាត់ចុះមកដាច់រួយបាត់បរហាបាត់ខ្មោចមុខសបបាត់ជ្រួញមកខ្លងវាតម្លៃ25ការពារកម្ដៅថ្ងៃជួយចិញ្ចឹមស្បែកមុខណាអូនណាហើយ SPF 50អ្នកណាយកលេខយក10លេខព្រឹក10តម្លៃ3លេខយក10លេខព្រឹក10តម្លៃវា35យកតម្លៃលេខមកអូនព្រឹក10យក10តម្លៃ35តោះអូនយកតម្លៃលេខមកយកតម្លៃលេខមកបើប្រឡងយក10ព្រឹក10តម្លៃ35 096កតុយចិត្តកត់អ្នកលឿងឃើញហើយ081កតុយ93ផ្លូវ2004 069កតុយ38នៅព្រះវិហារឃើញហើយណាប់បេះដូងឃើញហើយអូនសំឡាញ់ខ្ញុំដាក់លេខ5អូខេដាក់លេខ5មិនដាក់ទៀតទេ083កតុយ11នៅកំពង់ឆ្នាំងអត់មានទេអូនទៅចេញ NNO ណាទៀតហើយអញអូនអាចចេញមកភ្លាវខ្ញុំមាន NNO ហើយមាន NNO ឯងមាន XNXX លេខបាឈុត35លេខយក10លេខព្រឹក10អូនឈុត35លេខយក10លេខព្រឹក10យកតម្លៃលេខមកចកាដង010កត់កតុយ3អីគេកតុយ48ឃើញឯងមកចកាដងអឺយកសតអូនតិចមកបើអែងកុំខំប្រឹងទឹកផឹកទឹកអាមានជាតិរះហ្នឹងច្រើនពេកសនដល់អូខេឃើញខ្ញុំដាក់លេខនៅឃើញឯងអូនសម្លាំងជាតិរះកើតហើយណាពេទ្យជ្ជពេទ្យអីនោះទឹកងំផ្អែមងប់ខានចាស់ឥឡូវហ่ะសួរមកអូនបាយសួរបន្តិចទេសួរច្រើនក៏បានដែរមកមួយមកមួយមកវីតាមីន C ឆាតចូលផេះចំចៅឃើញហើយអត់មានថែមអីទៀតទេអស់សាច់គេថែមអ្នកលក់តិចហើយថែមអ្នកលក់ឲ្យអេលេលមកពេលយក10ផឹក10ហើយថែមទៀតលោកហើយលេលមកពេលយក10ផឹក10លក់55ថ្ងៃហ្នឹងខ្ញុំលក់តែ35ខ្ញុំលក់អស់សាច់លក់អីនេះចង់បានតលៃពេលយកមកខ្លោ25អត់ប្រម៉ូសិនទេអូនចង់បានតលៃពេលយកសុតមកខ្លោ25អត់ប្រម៉ូសិនទេអត់មានទេអូនច្បុកហ៎តលៃ35នោះមកដាក់ឲ្យអស់សាច់ទេលេយក10លេព្រឹក10មកអត់មានបាត់ឲ្យថែមលឿនហ្នឹងទេ35រាល់ដងលេពេលយកព្រឹកលេពេលយក4លេព្រឹក4អូនដឹងហើយណាលេយក4លេព្រឹក4ឥឡូវបងដាក់អស់សាច់គេមានបានឲ្យទៀតទេអូនសន15កតុយ13នៅឆ្លងសន96កតុយ06នៅកំពតឃើញហើយអូនលែលិមុខនឹងដាក់ត្រូវខែក្រហមបងឯងដាក់ត្រូវថ្ងៃខ្លាំងរឿងតមតិចទៅអូនឯងព្រោះសិនប្លុកឲ្យច្រើនវារឿងក្រហមគេប្រកាយយើងយកយើងទៅត្រោចឹងចុយគ្នាឲ្យវាមើលហ្មងចុយគ្នាឲ្យដាក់តាសបលើក្បាលថាអញប្តីប្រពន្ធស្អប់ប៉ះអឺអូនតរោពីតអិនតោះ
អ្នកណាសុំលឺអូនទៅយកពីតអិនអូនសួរតអិនថាអត់តអិនលក់ឲ្យខ្ញុំបានអត់អូនតអិនទៅលក់លក់ឲ្យអូនបានអូនទៅលក់អូនអូនបងអត់សុំគេអូនអូនឯងប្រើវិសាសិតដល់អីគេយកពេលថ្ងៃយប់ប្រហែលអូនសម្លាញ់អត់បានទេពើប្រឡឹងអូនយកពេលយប់15ម្នាក់ដឹងពេលយប់មកខ្លងប្រហែលនេះហាននីមកខ្លង25អូនឯងគុណនៅ10ប្រហែលខ្លងឯងហាននីយងអូនហើយអូនឯងសុំនេះអូនឯងសុំលក្ខណៈអត់មានគិតថាអូនអ្នកលក់នឹងគ្នាលក់ឲ្យច្រើនហើយអាណិតគ្នាទៅតេញទៅណាអត់ទេគ្នាហើយទៅស្អីណាដោយកការពីដោអាវ៉ាន់ថ្លៃការពី20រៀលអាវ៉ាន់ថ្លៃលែលមកពេលយក25មិនដោការដោណាណាមកស៊ីសងដោអើយអូនណាបងសុំសុភះហ្មងអូនចេះតែចាញ់ក្បាច់គេអូនណាមានគ្រប់ក្បាច់ទាំងអស់ខ្ញុំយំឥឡូវ096ខ្ទួយគេ3ក្បាច់អីក៏គាត់មានណាអរគុណច្រើនអឺចេះឲ្យរៀងម្ដងមើលចេះអើយបងហត់ហើយអូន096ខ្ទួយ56បងកក់អូខេហូនអូនសម្លាញ់នៅវិហារចាមមែនបើសេនីនសេនីនម៉ៅនៅវិហារចាមមែនបើអើយអូនអើយវីតាមីន C ឆាតចូលភេកតេងមានអូនឆាតចូលភេកតេងមានឆាតចូលភេកតេងមានអូនបងសុំពូនឯងវិញអូនណាកុំសុំបងឲ្យលើសពេកអូនតម្លៃអាវ៉ាន់តម្លៃខុសគ្នាអូនណាដោយមនុស្សមួយចំនួនសួរគេម្លោទិញមួយអូនណាចាំហ៎សួរគេម្លោទិញមួយគេកាប់ចង់រយៈក្បាលអើយហត់ណាស់លោកអើយឈុត35បង35តោះយកតម្លៃ35ទៅតម្លៃ35ទៅប្រឡងបង្ការមានឃើញអូនអត់ឃើញហានីឃើញហានីណាហានីឃើញទៅប្រឡងឃើញអឺបង្ការថ្ងៃមិញគេដាក់អវ៉ាន់ឲ្យខុសឆាតចូលភេកទៅតោះដុល្លារអីគេទៅសួរមកម៉ានថ្ងៃនេះកូនចៅបងឈឺដល់កហើយនេះបើមិនដឹងទៅពឹងអ្នកណាប្រហែលជាបងផ្អាក់ឡាយ3 4ថ្ងៃហីព្រោះអីស្អែកនេះបោះឡាយណាស្អែកបោះឡាយបងជប់ឡាយហីអត់ដោទេអូនអវ៉ាន់នេះមិនដោទេអូនចង់បានតែយកមកខ្លង5-10បោះលក់ហ្មងបងលក់នេះក៏បងលក់អត់មានបងលក់នេះក៏បងលក់ខុសដែរយប់10ព្រឹក10 35នេះបងលក់អត់ចំណេញទេបងលក់យប់10ព្រឹក10 55អ្នកណាធ្លាប់ទិញអវ៉ាន់ខ្ញុំក៏ដឹងហើយលេលបុកពេលយប់ខ្ញុំឲ្យ10លេការពេលកម្ដៅថ្ងៃខ្ញុំឲ្យ10តម្លៃវា55តែថ្ងៃនេះខ្ញុំឲ្យលេលបុកពេលយប់10ឲ្យលេការពេលកម្ដៅថ្ងៃ10តម្លៃវា35វាអស់សាច់នឹងថោកអញ្ចឹងអ្នកដែលគាត់ចង់បានតម្លៃបើអូនចង់បានតម្លៃពេលយប់មកខ្លង25អូនទិញក្រៅ10ខ្លង250តោះបងវីតាមីនហ្នឹងលេលមុខ65មានមែនលេលមុខវីតាមីនអត់ហែមអីទេអូនអត់មានហែមអីទេអស់ហែមឃើញខ្ញុំអត់ឃើញទេអាណាងអូនសម្លាញ់ឃើញទេអូនសម្លាញ់ឃើញទេបើប្រឡងបងដាក់អវ៉ាន់ឲ្យខ្ញុំអូខេតោះឥឡូវអ្នកណាយកទៀតបងបាត់ឡាយណាយកត្រាក់លេខមកអូនបងយក10នាក់ទៀតបងរាប់ឲ្យណាបងយក10នាក់ទៀតបងរាប់ឲ្យបើឆាតចូលភ័យអើយរឿងឆាតចូលភ័យចាំសិនណាអត់មានអ្នកមើលទេអូន10ថ្ងៃក្រោយមានអ្នកមើលឆាតទេតោះអ្នកដែលគាត់ចង់បានតម្លាក់លេខទូរស័ព្ទទីតាំងពេលវេលាលែលមុខពេលយប់សិកាអូនដឹងហើយណាបាត់មុនបាត់ស្នាមបាត់ជាប់បាត់ដាច់ដោយអូនប្រាលែលមុខបងអូនដឹងហើយអ្នកដែលគាត់ធ្លាប់ប្រាលែលមុខបងដឹងទាំងអស់ឥឡូវបោះសិននិយាយប្រមូលអត់សិននិយាយថាប្រយោជន៍ទេព្រោះដោយសារលែលមុខនឹងភៀវស្គាល់ច្រើនគាត់ស្គាល់ច្រើនមែនតើណាអញ្ចឹងខ្ជិលនិយាយពាក្យថាប្រយោជន៍ច្រើនលែលមុខពេលយប់ឲ្យ10លែការពីកម្ដៅថ្ងៃឲ្យ10 35ឲ្យលែពេលយប់10ឲ្យលែពេលព្រឹក10តម្លៃ35ខ្ញុំអត់ទុកខ្ញុំមកដោទេអូនចង់ដោយកស្អីទាំងអស់គេមកដោដែរ TK ប្រម៉ូសិនខ្ញុំអស់សាច់គេអ្នកណាចង់ដោអីគេមកលក់ដែរ066កន្ទុយ41សៀមរៀប010កន្ទុយ92អូខេបងលុយផ្ញើតាមលេខ086319563ទ្រូមនីអ៊ីមនីវិញតាមណាក៏បានដែរអូនក្រុមហ៊ុនខ្ញុំបើពីម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចមកស្មាននេះទូសពខ្ញុំបិទអូតូមួយតិចគេមានអ្នកណាគេលើគេអូន
តោះឥឡូវបងចាប់ដើមរាប់ហើយណាខ្ញុំចាប់ដើមរាប់ហើយណារាប់នៃលេខហ្នឹងខ្ញុំយកតែ10នេះឯងលេខលើមុខពេលយប់10លេខការពារ10ទិញបានតែយប់នេះឯងអូនឯងទិញស្អែកស្អែកបោះឡាយឯងថ្ងៃ8បងទៅថៃឯងស្អែកបោះឡាយទេអ្នកដែលគាត់យកឲ្យហើយតោះឥឡូវខ្ញុំរាប់ហើយ015កន្ទុយ13អូនណាណា015កន្ទុយ13ទីលាក់ទីតាំងហានី1 011កន្ទុយ88នៅប្រាំងចាំងឃើញអូនសំឡាញ់ណាខ្ញុំក៏មកបាត់មុនអស់ហើយបងកប់អូខេអរគុណចាន096កន្ទុយ45នៅណា3 096កន្ទុយ10កត់នៅកំពង់ចាម4 088កន្ទុយ3កត់មណ្ឌលគិរី5 096កន្ទុយ24ហានីនៅណាព្រីតាមត្រង់អត់មានទេណា015កន្ទុយ87នៅណាកំពង់សាអីនៅកំពង់សា7នេះនៅ3នាក់ទៀតអស់ហើយ3នាក់ទៀតខ្ញុំយកមួយឈុតទៀតយកមួយឈុតទៀតតារាទីតាំងម្ដងទៀតមក010កត់កន្ទុយ36សន្ធមមកតោះបើ2នាក់ទៀតណោះ086កន្ទុយ61ប្រវហាត្រាក់លេខតែម្ដងឯណាអ្នកណាគេដូចគាត់ធ្លាប់ត្រាក់លេខហើយគុំត្រាក់ទៀតណាហានីណាត្រាក់តែម្ដងឯ088កន្ទុយ77ណោះណាអូខេ13អស់ហើយ086 96កន្ទុយ55បាក់ទូកអូខេហានីវីតាមីន C ឆាតចូលផេកលក់តម្លៃប្រចាំប្រម៉ូសិនដដែលបងទិញទៅដល់ថ្ងៃទី8ប្អូនប្រម៉ូសិនឯបងដដែលតែផុតថ្ងៃទី8អស់បាននេះជប់លក់ឯង068កន្ទុយ91ស្វាយរៀង012កន្ទុយ62នៅទូសង្កែអូខេនៅកំពង់ចាមអរគុណចាមបងស្រីសុកសួស្ដីអរគុណអូយឈ្មោះបងឯងក៏ហេងមែនសុកសួស្ដីហៅជ័យមង្គលលីពេជ្រមនីហេងលៀបងាប់ឈ្មោះបងឯងនេះហុងសុយលើឲ្យបងហ៎010កុតខ្ញុំរកដូរឈ្មោះដល់បងឯងដាក់ចឹងដែរThailand import មានជ័យចុះតោះសិកាដោឈ្មោះហើយសិកាដោឈ្មោះដាក់ក្រុមហ៊ុន APEC Thailand import មានជ័យស្អីទៀតអញថាក្រដោដាក់Thailand import មានជ័យស្អីទៀតណាព្រោះខ្ញុំឃើញអូនណាជួយដាក់ឈ្មោះបងទីម៉ាមើលទៅដាក់អាណាគេហុងសុយដាក់ឈ្មោះណាហុងសុយអូនណាដាក់ពុកណាងលួប្របាត់10000ឈុតមួយថ្ងៃយក10000ឈុតវីតាមីន C ឆាតចូលផេកអូខេ012នៅ2ឈុតបាត់ដំបងទួលកង2ឈុត015កន្ទុយ71 KPS 088កន្ទុយ78នៅប្រវហាវីតាមីន C មានអត់វីតាមីន C មានឆាតចូលផេកដល់ថ្ងៃ8មិនអស់មានឆាតចូលផេកតិចទេអូនដាក់ Thailand import មានជ័យបារមីអីហ៎អញរត់អាមឃើញសាប៊ូចិត្តមានអត់មានទេអូនសាប៊ូចូលមកបោកធ្វើប្រម៉ូសិនដែរបងទុកតថែមទេអត់ធ្វើប្រម៉ូសិនទេរបស់ខ្ញុំពីឈុតអាគេអូនបញ្ញាឈ្មោះខ្ញុំល្អណាស់ឈ្មោះណៃហេងណាអូនឈឿងមន្តាបងពងរនឹកឈ្មោះដាក់តាមណៃនេះ07កន្ទុយ04 096កន្ទុយ88 KPS អូខេបងការស្អាតស្អាតស្អីអូនណាមុខដូចឆ្មាចង់កស៊ូនេះអូនសំឡាញ់09ជជែកប្រម៉ូសិនឡៃអត់មានទេបារមីមានរិតថែមអីខ្លះផ្ញើលុយឲ្យលើបានហាផ្ញើលុយឲ្យលើហាផ្ញើអូនឲ្យឆាតចូលកន្ទុយស្លឹកចូលផេកណាអូនណាផ្ញើលុយឆាតកន្ទុយស្លឹកចូលផេកអត់ញ៉ៃញ៉ៃទេសន08កន្ទុយ53ណាណាអូនវីតាមីន C ក្នុងប្រម៉ូសិនអត់មានទេអត់វីតាមីនអូវីតាមីន C បងឯងទិញមុនថ្ងៃ8មានប្រម៉ូសិនកុំឲ្យដល់ថ្ងៃ8ណាដល់ថ្ងៃ8អស់អាវ៉ាន់ហើយណាបងទិញស្អែកមួយថ្ងៃទៀតមានអាវ៉ាន់បងណាអស់ថ្ងៃ8អស់ប្រម៉ូសិនហើយបារមីមានរត់ Thailand Import មានជ័យសេរីសុខស្ដីបងរុងរឿងងាប់ហើយបងអើយបងអ្នកណាគេអានចេញគេអត់អានបបរុងរឿងទេអូនគេអានបបរុងគេអានបបគ្រប់គ្រឿងហើយបងអើយបងសំឡាញ់ចិត្តខ្ញុំចេញបបគ្រប់គ្រឿងលើហើយឃើញលេខខ្ញុំអត់ឃើញអូនឃើញឃើញលេខខ្ញុំអត់ឃើញអូនឃើញ How much see អូនសួរអីខ្ញុំលក់អីវ៉ាន់ដាច់ណាស់រងថ្ងៃចា
ីសាបជូធី086កតុយ48នៅប្រទីមានជ័យអូខេលេបង្ការល្អណាស់សហោះហោះល្អឡើយអូនឈុតហ្នឹងមែនអូនឈុតហ្នឹងមែនឈុតហ្នឹងអូនបងសម្លាញ់ក្តាត់ចិត្តអើយឈុតហ្នឹងតម្លៃវានេះអើបងឈុតហ្នឹងតម្លៃវា35លេខយប10លេខព្រឹក10វីតាមីន C បងឯងទាំងយ៉ាងទាំងវីតាមីន C ឆាតចុះភេងមកលក់អេឡាយនេះមកលក់វីតាមីន C ចឹងមិនអត់ទទួលទេឡែប្រម៉ូសិនអត់តមានអាវ៉ាន់បងចង់លក់បន្តអត់មានទេអូនសម្លាញ់លក់បានទេបងលក់ឡែលិមុខបងមានអានណាគេយកឡែលិមុខបងទៅលក់បន្តឯណាឡែលិមុខទៅយប់10ព្រឹក10ប៉ះអ្នកណាយកទៀតព្រឹក10យប់10តម្លៃលេខមក35យប់10ព្រឹក10តម្លៃ35ប្រព្រើមិនបើចូលព្រើឯងឡែលិមុខទៅយប់10ព្រឹក10តម្លៃវា35ណាប៉ុណ្ណាមានប្រម៉ូវីតាមីន C ឆាតចូលភេកអូនវីតាមីន C ចង់បានឆាតចូលភេកធ្វើម៉េចមុនថ្ងៃ8តែថ្ងៃ8អត់មានអាវ៉ាន់ទេអស់ហើយប្រម៉ូសិនវីតាមីន C សបូរអត់មានទេអូនសបូរមានទេមានអីគេខ្លះអូនលេលមកពេលយប់ឲ្យ10បងលេលមកពេលព្រឹកឲ្យ10ណាបងណាតម្លៃ35យប់10ព្រឹក10តម្លៃ35បងយប់10ព្រឹក10តម្លៃ35អូខេអូនបញ្ញាអូខេអូខេស្អែកបាត់មែនគេមើលបង088ទៅ58ពោសាត់ខ្ញុំឃើញគេលក់លេខលិមុខបង្ការដែរអត់មានមិនមែនលេខលិមុខខ្ញុំទេអូនខ្ញុំអត់ទទួលទេអូនខ្ញុំអត់ទទួលថាលេខលិមុខខ្ញុំផងព្រោះមកមានតំណែងចាស់ចាយគាត់លេគាត់លក់សាច់ប្រលឿងមិនមែនប្រកាសថាឲ្យសាច់ប្រលឿងជាអាវ៉ាន់របស់ខ្ញុំទេខ្ញុំអត់ទទួលទេអូនរឿងតំណែងចាស់ចាយមួយខ្ញុំអត់មានខ្ញុំនិយាយហើយខ្ញុំអត់មានអ្នកណាក្រៅគុកគ្មានសិទ្ធថាជាតំណែងចាស់ចាយខ្ញុំទេព្រោះខ្ញុំអត់ទទួលខ្ញុំអត់ទទួលទេអូនអ្នកណាមកថាអូយតំណែងសិទ្ធចាស់ចាយសិទ្ធសិកាមែនអូអត់ទេអត់តំណាងចាយចាយអូនទេបងទេអូនបងអត់ដាស្គាល់អត់ទេអូនអត់មកនៅសុកសុកតំណាងចាយចាយសិកាសិកាអត់ស្គាល់សិកាអត់ដឹងសិកាអត់លឺទេពីព្រោះអីការលក់ដូរបើខ្ញុំរើសតំណាងចាយចាយខ្ញុំរើសពេញមុខរើសតំណាងចាយចាយគឺខ្ញុំរើសពេញមុខហើយខ្ញុំរើសថាអកមកខ្ញុំនឹងរើសតំណាងចាយចាយ500ដុល្លារខ្ញុំនិយាយត្រង់ណាខ្ញុំរើសអកតំណាងចាយចាយ500ដុល្លារអ្នកណាចង់ធ្វើខ្ញុំរើសហ្មងនឹងជាតំណាងចាយចាយក្រុមហ៊ុន Thailand Import ហើយយកទៅលក់មិនលក់ទៅតែបើខ្ញុំថាអត់រើសគឺអត់រើសហើយខ្ញុំហាយសាច់លេពណ៌លឿងនេះវាមានព្រៀតហើយនេះនៅណាក៏មានដែរតែសំខាន់របស់វាខុសគ្នាបងសម្លាញ់ផលិតផលវាខុសគ្នាបងមិនមែនថាអូឲ្យសាច់លេពណ៌លឿងនោះដូចគ្នាទាំងអស់អត់ដូចទេមែនថាអូសាច់លេពណ៌លឿងនោះវាដូចគ្នាមើលទៅអត់ដូចទេបងសាច់លេពណ៌លឿងអត់ដូចគ្នាបងបងមិនប្រកាសថាអូតើសាច់លេពណ៌លឿងដូចគ្នាទាំងអស់អត់ទេណាអត់ទេបងអត់ដូចគ្នាទេផលិតផលគុណភាពខុសគ្នាណាប្រយ័ត្នទិញលើលឿងខ្ទេចមកអស់ចំពោះ1ពោតង SR ឃើញហើយគីឡូអីអូគីឡូ66នៅប្រាប់វិហាតើតពងឃើញណាប់ចិត្តយូណៃយូណៃយូណៃគីគីឡូបងថាលេងណាទីទៅខឹងបងណាបងនិយាយលេងយូណៃជូជូតគុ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 តយូណៃគុតគុតអញអេបាត់ឥឡូវគេពងអាចតេស្ទលេលិបមុខទៀតហើយនេះអវ៉ាន់នេះល្អអត់បើវ៉ាន់ល្អចេះលក់វ៉ាន់ល្អតួពងឃើញឯខ្លះវ៉ាន់ល្អពងតេស្ទ័រលេលិបមុខបងពងតេស្ទ័រលេលិបមុខបងពងរកឲ្យមនុស្សតេស្ទ័រវ៉ាន់បងលេលិបមុខតំចូលក្រោយនេះគេឲ្យសាច់លេលិបមុខថ្មីនេះសាច់លេលិបមុខថ្មីពណ៌សស្គូសហ៎គេឲ្យសាច់លេលិបមុខថ្មី2មួយសាច់លេពណ៌បៃតងមួយសាច់លេពណ៌សចុយបាត់លេស្បាច់បាត់បងរកយកសាច់លេតេស្ទ័រណៃមើលនេះសាច់លេលិបមុខសាច់កស្អាតណាស់អូខេណៃ10 morning 10
ចាម៉ាយ10 morning 10:35 ខ្ញុំសួរគេថាបង្ការមែនហើយគេថាខ្ញុំជាតំណាងចុះខ្ញុំជាតំណាងឆាត់ចុះផេកអូន ice cream sort របស់ដែរដែរគេ comment នឹងឆាត់ចុះផេកខ្ញុំខ្ញុំផុសជាសាធារណៈហើយប្រយ័ត្នប្រចាំប្រាប់ម្នាក់នឹងផងណាតំណាងនឹងមួយណាឈ្មោះអីខ្ញុំមានម្នាក់ដែរវ៉ាប៊ូធីអីគេនោះប៊ូធីបងអូនស្រីខ្ញុំនៅខាង fantasy មួយឯងតែចាំខ្ញុំចង់និយាយថាឆាត់ចុះផេកសិនថាជាតំណាងណាឈ្មោះអី account facebook គាត់បើមិនមែនទៅឆាត់មកឲ្យខ្ញុំហើយខ្ញុំចង់សួរគាត់ថាខ្ញុំប្រាប់ថាគាត់ជាតំណាងខ្ញុំពីកាលវ៉ៃស្រីឃើញហើយបងអត់ចេះយកតែឈ្មោះខ្ញុំទៅប្រើឯងអូនតំណាងនឹងយកឈ្មោះខ្ញុំទៅប្រើអត់មានយកឈ្មោះខ្ញុំទៅប្រើប្រេះប្រាស់ទេព្រោះមានបញ្ហាចុះបើគាត់លក់លែងលិមុខពីណាពីណីទៅហើយគាត់ថាលែងលិមុខយើងមិនមានបញ្ហាងប់យើងបងមិនចេះតែទទួលទេណាតំណាងចេះចាយជូនថាគាត់អត់មានខ្ញុំអត់ទទួលដោយសារអីពេលខ្លះសាច់លែងបើលឿងវាព្រៀតពេញអនឡាញបងមើលឃើញទេថាគេចុះឧទាហរណ៍គាត់ចូលលែងពីណាពីណីហើយគាត់ថាលែងរបស់ខ្ញុំដែរអូហើយខ្លងចេះណាអូឡាំពិកខ្វះអីបងខ្លងចេះអូឡាំពិកអូសៃខ្វះអីក៏មិនទៅរកហើយចុះក៏ដាក់សាច់លែងបើលឿងពីណាពីណីហើយគាត់មកថាអូលែងលិមុខសិកាហើយមិនងប់ខ្ញុំម្នាក់ឯងមិនងប់ទេអីឡាវ៉ាណាំងចេញមកពីប្រភពណាំងខ្ញុំមិនដឹងចឹងណាខ្ញុំការពារខ្លួនណាខ្ញុំអត់រត់ដំណាងចាយចាយទេសូនកៅមើលទៅ15កំពុងសាំរើសហេបផងបើរើសលុះថាតើអាវ៉ាណាំងមានរាប់ម៉ឺនបើអាវ៉ាណាំងចូលមកម្ដង50,000ប្រអប់100,000ប្រអប់200,000ប្រអប់ខ្ញុំរើសដំណាងចាយចាយមកខ្ញុំនិយាយត្រង់រើសប្រហែលជា1000នាក់អត់រើសដូចគេអត់រើសដល់20នាក់ដូចគេរើសម្ដង1000នាក់តែរើសបាច់ខ្ទិះហ្មងប៉ុន្តែឥឡូវវាអត់មានអាវ៉ាណាំងណានឹងគ្រាន់តែត្រាម៉ាណាអូនគ្រាន់តែត្រាម៉ាថាបើសិនជាមានអាវ៉ាណាំងតែសំខាន់ឥឡូវវាអត់កុំថាឡើយតំណាងសំបីតាភៀវក៏អត់មានដែរលេលិមុខបោះដូចបងដែរខ្សែកបងពាក់នឹងអីគេពាក់ចៃកមៀងសនដល់គាត់កតុយ46ចិត្តអូស្អីឃើញហ្នឹងអត់មានសាប៊ូទេអូនអស់ហើយ I don't have any សាប៊ូចៃតែលេលិមុខតែស្ថមមុនហ្នឹងគេអាចបងមកលើកអីមើលអូនឯងមិនទៅណានេះបងកំពុងតែប្រផលថ្មីដែរនេះស្លាញ់អរគុណចាអូស្អីហើយឡើងចាំឡើងឆ្នាំតាមត្រូវសិកាតើអ្នកណាយកតម្លាក់លេខមកវិញលក់លីនេះអូយគេដូចចិនមកវិញលក់ថ្នាំផ្លែសសិនថ្នាំនេះល្បីនៅថៃថ្ងៃ9នឹងទៅលើកពានហើយចាំលក់ DW ខររោឆុយបាត់អត់ឡើងមិនលេមកទៅស្ថាបរបស់ខ្លួនឯងអត់មានសាប៊ូទេអូនមានតែប៉ុណ្្នឹងអស់ហើយបងថែមអស់ហើយបងថែមអស់ចិត្តហើយអូនតែលោកពេលយក10ពេលព្រឹក10អស់ហើយអូន35ជប10ព្រឹក10នោះវាថោកអស់ហើយអូនរលែស្អីទៀតអូនអើយបងអស់ហើយអូនបងអត់មានទេអូនអើយច្បាស់អំពៅឃើញហើយសាប៊ូម្ដង5 10តែអត់មានអាវ៉ាន់ទេឈុតហ្នឹងតម្លៃប៉ុន្មានអូនសម្លាញ់35អាចរុយអីជួយមកអែមបាច់ភ័យអាចរុយជួមខ្មោតខ្មៅអីប្រើមកអែមបងសម្លាញ់អត់បញ្ហាអឺនេះសាច់ឡៃលិបុកតេស្ទ័រឥឡូវនេះបងកំពុងតែតេស្តផលិតផលអូនណាតេស្តសាច់ឡៃលិបុកថ្មីយាយទៅអាលឿងនឹងក៏យកដែរមិនថាអូចឹងឈប់យកលេលិមុខវេទមន្តអត់ទេលេលិមុខវេទមន្តក៏យកមកប៉ុន្តែគ្រាន់ថាយើងស្ពងអស័កសាច់លេថ្មីទៀតដើម្បីអីព្រោះសាច់លេនេះក៏ល្បីនៅថៃខ្លាំងដែរវាកំពុងតែល្បីនៅក្នុងនៅថៃខ្លាំងណាអញ្ចឹងឥឡូវនេះបងកំពុងតែតេស្តសាច់លេលិមុខពណ៌បៃតងនេះមួយតេស្តលេលិមុខពណ៌សនេះមួយបើវាជោគជ័យបងក៏យកពីនេះមកលក់ដែរតែពីនេះមានចំណោមមួយអត់អាចយកមកទាំងពីរទេអាអត់អាចមួយពីរមុខនឹងយកមកទាំងពីរមុខបានអត់បានទេបងមួយក្នុងចំណោមពីរយើងយកមកបានតែបើឲ្យយកទាំងពីរអត់បានទេអឺព្រោះអីមានមួយល្អខ្លាំងជាងមួយពីរនឹងមានមួយល្អខ្លាំងជាងមួយទៀតគាត់នឹងសាច់លេពពបៃតងនេះគេល្បីដែរនៅខ្មែរយើងឥឡូវសាច់លេពពបៃតងស្រ័យសមុទ្រនេះគេកំពុងតែល្បីនៅខ្មែរប៉ុន្តែសាច់វាជាប់ដៃបន្តិចពេលដែលយើងលាបលេលិមុខទៅគឺអឺនេះ
លីពេលយើងលាបឡៃលាបមុខទៅគឺសាច់គឺវាជាប់ពណ៌បៃតងចែកនៅលើស្បែកមុខបន្តិចឬក៏ស្បែកដៃយើងបន្តិចជាប់ពណ៌បៃតងបន្តិចប៉ុន្តែសំខាន់គឺវាស្អាតវាប្រើទៅប៉ាកែឥឡូវពុកពីរហ្នឹងគឺលាក់ប៉ាកែខ្លាំងឥឡូវបងកំពុងតែមើលថាវាប៉ាកែដល់ដល់នេះអត់បងពុកឲ្យរអ្នក tester សិន081កតុយ43ច្បាប7ឃើញឯនៅស្ពឺឃើញឯឃើញខ្ញុំអត់ឃើញឯឡៃលាបមុខបងល្អណាស់ឥឡូវមុខខ្ញុំឡើងភ្លឺມັນល្អគេມັນល្អអូនអើយប្រមូលសិនម្ដងតម្លាក់លេខ100អ្នក200នេះឯងបើມັນល្អអូនបើມັນល្អម្នាក់គេມັນតម្លាក់លេខទិញផងអូនណានិយាយបាយពពុះមាត់គេអត់ទិញផងសេកខាសកំពង់កគេអត់ទិញផងប្រផលណាបើយើងលៀបដាល់ទៅល្អគេចេះឃើញចេះទិញឯងតែបើប្រផលនឹងប្រើទៅល្អអូនឯងចាំប្រុងអូនឯងស្រែកបាយកំពង់កគេមិនទិញណាយផងគេអត់ទិញទេចុះវ៉ាន់ប្រអត់កើតផងគេទិញតែអីវាអញ្ចឹងណាអវ៉ាន់ខ្លះប្រអត់កើតទេគេតែងទេអូនអ្នកតែងណាកុំថាគេល្ងងណាមិនគេល្ងងឯណាកុំចេះថាអូយឃើញប្រមូលសិនច្រើនច្រើនចេះតែងទៅអ្នកតែងណាគេល្ងងប្រមូលសិនច្រើនច្រើនគេមិនតែងគេមិននេះទេ3ឈុតនៅចោមចៅទាំងអស់4ឈុតណាបាយយកស្អីគេខ្លះបាយយកឈុតទាំង4ឈុតមែនបងអូខេឡៃលមុកនេះខ្ញុំមានតែត្រឹមស្អាតនឹងអស់ហើយឡៃលមុកនេះមានត្រឹមស្អាតគេអស់ហើយសនចិត្តកត់ក៏ទុយចិត្ត6ណាស់ស្រីខ្នែឃើញហើយមានមេវីតាមីនលីលេខ្លួនអត់បងចង់បានមេវីតាមីនអស់ហើយអត់មានទេអត់តន់ចោលបើចោលចោលមួយឡៃលេបខ្លួនហាន់នេះនេះបើចោលចោលមួយឡៃលេបខ្លួននេះហាន់នេះចោលចោលមួយឡៃហើយលេបខ្លួននេះឡៃលេបខ្លួននេះស្រីមួយឡៃកូនកំមុំនេះឡៃលេបខ្លួននេះក៏ដូចចិនស្រីមួយឡៃកូនកំមុំសណាសជាងឡៃប្រើ10ដងហ្នឹងបងពុកឲ្យគេអាប់ដេតសាច់ឡៃចាំសិនណាសជាងឡៃប្រើ10ដងខ្លួនវាដូចចង់រៀងស្តុបរីតិចខ្លួនផ្អែមឆ្ងាញ់ណាខ្លួនវាខុសពីឡៃប្រើខុសពីឡៃកូនកំមុំខ្លួនវារៀងផ្អែមតិចណាខ្លួនវារៀងផ្អែមនិយាយមែនឆ្ងាញ់ណាឡៃនេះហ៎ហើយដាក់លាយមួយមេខូឡាជែន1ម៉ោងងាប់បដាយលាយមួយខូឡាជែន1ម៉ោងអូនលាយមួយឡៃមេឡៃខូឡាជែន1ម៉ោងងាប់ពូនឯងប្រើសឈួតអូនចាំតោះសមែងតែងអត់សឈួតទេណាអូនណាផ្សេងគេថាអុយសិកាវាឈួតអត់សទេបើថាសឲ្យឈួតអត់សណាសិកាណាសជាណាចាសជានិយាយលេងមិនសឈួតទេអ្នកខ្លះអ្នកខ្លះគេអូនកូនខ្ចីញ៉ាំបាក់អើយថ្នាំកូនខ្ចីហ្នឹងកូនបាក់ដោះមែនបងអឺអ្នកខ្លះគេថាថែមចានចេះតែមានអ្នកទិញដែរអូនអូនឯងមិនទៅសួរអ្នកណានិយាយហ្នឹងភ្លើយហីថែមមិនច្រើនអត់មានអ្នកទិញមិនភ្លើយហីថែមចានហ្នឹងមានអ្នកទិញតែសំខាន់របស់មីហ្នឹងវាល្អអូនឯងទៅប្រាប់មីណាអូនឯងទៅប្រាប់មីណានិយាយផងថាអញ្ចឹងរបស់មីណឹងវាល្អថែមច្រើនគេទិញឲ្យភ្លើយឯងមានបោគ្រប់ផ្នែកមើលអត់ពេលគេឡាយហ្នឹងគេតម្លាក់លេខមកប៉ុន្មាននេះក្នុងបងឡាយម្ដងណាបើបងបុកប្រម៉ូសិនខ្លាំងណាភីបងតម្លាក់លេខមកតិចជាង500នាក់ឯងក្នុងមួយថ្ងៃបងអត់និយាយលេងណាតែបងលក់លេងលេងអញ្ចឹងមកឈុតនេះយ៉ាងហោចក៏បងលក់បាន200ឈុតទៅ300ឈុតព្រោះអ្នកខ្លះគឺគាត់តម្លាក់លេខក្នុង line ហើយគាត់ទៅ inbox ចូល page អ្នកខ្លះក៏ចង់ទិញអីបានយើងតែគាត់អត់ទិញនៅក្នុង line ទេគាត់ inbox ទៅទិញក្នុង page មានអញ្ចឹងបង line ម្ដងមិនតូចជាង200ឈុតឬក៏300ឈុតហើយគាត់គិតថាអីគេអ្នកទិញនឹងស៊ីបាននៅតឡោហើយគាត់គិតថាភ្ញៀវដែលតម្លាក់លេខរបស់យើងនឹងស៊ីដែរនៅតឡោភ្លើចេះតែទិញអីបានគេទៅអាចតែគេថែមច្រើនភ្លើទិញហ្មងហ៎យ៉ាមានអ្នកនិយាយហ្នឹងបើថាឃើញនៅក្រៅអីនេះយកអានេះរកកណ្ដួយថ្ងៃសិននេះយកអានេះរកកណ្ដួយថ្ងៃសិនឆិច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 ណាអឺឈុតហ្នឹងមិនបងឈុតហ្នឹង35លេខយក10លេខព្រឹក10អូសំឡាញ់មានអីគេខ្លាំងញុំកាមកបកាអត់តន់បានទេប្រើស្រីញុំសាក់មួយឈុតគេថាមុខបងស្រីញុំសហើយអីគេអូនសហើយផ្លែងអរគុណច្រើនអូនតាលេលមកពេលយប់10អូនសំឡាញ់ឡែលិមកពេលយកឲ្យចំនួន10អាឈិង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 ឡែលិមកពេលយកឲ្យ10ឡែការពារកម្ដ
ោះបកាយតោះអាណាតោះពេលឆ្កោះថ្ងៃមកនឹងមកអញចង់នឹងឆ្លាញ់ថ្ងៃឆ្កោះទៅពួកខ្មៅពួកក្រហមនឹងហើយមកពីទុកចិត្តរបស់ចកាន់ហ្នឹងហើយធម្មតាភៀវអូទៅហត់ដល់ណាយចឹងអាយ៉ាអាយគេអាយ៉ាអីកាឥឡូវបងរិចបងបងលើកតែណាយមួយណាយអូស័យត្រូវគេអូទៅហត់ដល់ណាយបងសួរបងនិយាយអស់ណាបងនិយាយលេងតិចចុះហើយបងក៏និយាយដែរបងនិយាយលើកអីបងសុំទោសអូទៅហោអាយអូនឯងម្នាក់អូនឯងមានលុយទិញខ្ញុំយល់ខ្ញុំនិយាយអូនឯងមានលុយរាប់រយដុល្លារមកកាន់ក្នុងដៃទិញផលិតផលខ្ញុំអូនឯងមិនមែនភ្លើទេវាយសុទ្ធតែធម្មតាប្រភពមួយមួយមុននឹងគេទិញគេកាត់អ្នកឯងមានក្រុមហ៊ុនអត់ខ្ញុំសូមជម្រាបថាខ្ញុំមានក្រុមហ៊ុនទី1ទី2ទី2ខ្ញុំលក់អនឡាញបានដល់10ឆ្នាំហើយខ្ញុំដាច់បោកអណាមិនដាច់ដាច់បោកគេទេទី3ទៀតហើយសួរតើអូនឯងយកអវ៉ាន់ទៅប្រាក់នោះត្រូវអត់ត្រូវធម្មតាតើអូនឯងប្រាក់ត្រូវអូនឯងទិញទៀតហាអូនឯងមិនទិញទៀតវាអត់ brand ទេអូនអវ៉ាន់ខ្ញុំអត់ brand ទេអូនមិនមែនមកឈុត100 200ដុល្លារទេអូនមិនមែនឡាយលេខមុខមួយឡាយយកមួយ100ដុល្លារទេអូនខ្ញុំអត់មានសមត្ថភាពលក់អវ៉ាន់ចឹងអូនឯងទេខ្ញុំអត់ហ៊ាន brand ទេតែប្រផុសខ្ញុំល្អភៀវខ្ញុំប្រាទៅត្រូវអញ្ចឹងអ្នកដែលនិយាយគេអ្នកដែលនិយាយគេនឹងគិតថាអីគិតថាគេនឹងគិតថាអ្នកទិញនឹងគេល្ងងខ្លាំងមែនគេអត់ល្ងងទេគេប្រើទៅត្រូវបានជាគេសុខចិត្តទិញបើប្រើទៅមិនត្រូវគេមិនភ្លើទិញទេភញខ្ញុំមួយមួយខ្ញុំនិយាយអស់ហ่ะមានអ្នកខ្លះរហូតដល់គាត់ធំក៏គាត់ធ្លាប់មានទិញអាបានខ្ញុំដែរខ្ញុំធ្លាប់យកទៅឲ្យណាខ្ញុំមិនអួតប្រដ្ឋផលខ្លួនឯងទេតែគាត់ថាខ្ញុំនិយាយអស់សំណាប់ចិត្តវាយូរខ្ញុំ500អ្នក100អ្នក200អ្នកនៅក្នុងហ្នឹងតាអ្នកណាខ្លះចូលមើលពេលខ្លះតាបងស្រីណាអ្នកម្ដាយណាពេលខ្លះគាត់មានជួមុខណាគាត់ជេរខ្លះក៏ធ្វើការនៅរដ្ឋខ្ញុំនិយាយអស់ពេលខ្លះក៏ធ្វើការនៅរដ្ឋពេលខ្លះក៏ធ្វើការនៅឯកជនឧទាហរណ៍បងស្រីមួយចំនួនប្អូនស្រីបងស្រីអ្នកម្ដាយមិនមែនអ្នកដែលវាយូរយើងសុទ្ធតែពួកអន់អន់ណាខ្ញុំនិយាយអស់ចឹងចុះអ្នកខ្លះគេមានខ្ញុំនិយាយអស់អ្នកខ្លះគេមានណាគេមានឡានគេជិះ20 30ម៉ឺននិយាយអស់ចុះហេតុអីគេមកប្រកាច់ទិញអវ៉ាន់ត្រឹមតែ35ដុល្លារអត់ឆ្ងល់ទេអត់ឆ្ងល់ទេអត់សួរទេអត់ឆ្ងល់ទេអ្នកខ្លះមិនមែនថាអូគេចូលមកមើលឡាយយើងគេដាក់ក្រគេដាក់លហាមទេហើយមិនមែនថាអូមីនីវាធ្វើប្រម៉ូសិនច្រើនច្រើនគេទិញមានអ្នកទិញវាសក់ក្រលើហើយមិនមែនទេអូនគេមិនមែនក្រទេតែគេឆ្លាតខួរក្បាលគេនេះវាឆ្លាតមីនីវាលក់អវ៉ាន់ថោកតែមីនីវាលក់អវ៉ាន់ល្អគេមិនទិញមីនឹងយល់អត់ពេលខ្លះគេមកចូលវិយខ្ញុំពេលខ្លះអ្នកខ្លះគេមានឡានរាប់ម៉ឺនដុល្លារគេជិះមានវិឡាននៅក៏មានអ្នកខ្លះនៅនេះនៅនោះយើងមើលមិនដឹងឋានៈគេក្នុងសង្គមយ៉ាអោះពេលខ្លះអ្នកទិញខ្ញុំមួយចំនួនខ្ញុំមើលអត់ដឹងថាឋានៈគាត់ក្នុងសង្គមជាអ្នកណាឯងជួនកាលអ្នកនេះមានឋានៈក្នុងសង្គមគាត់ខ្ពស់ណាអូទៅហោអញ្ចឹងគាត់មកទិញផលិតផលយើងដែរហើយថៃចង់ឌីលថាភ្ញៀវខ្ញុំនោះភ្លើយ៉ាភ្ញៀវខ្ញុំពេលខ្លះមិនមែនណយដែរហ្នឹងណាអញ្ចឹងខ្ញុំចង់និយាយឲ្យខ្ញុំលក់ខ្ញុំមិនថាអូតតំណាក់ហ្នឹងមានមុខមានមាត់ខ្ញុំលក់ឲ្យមិនមែនចង់និយាយចឹងទេតែភ្ញៀវយើងគ្រប់សតបអណាភ្ញៀវយើងគ្រប់សតបបងគ្រប់សតបយើងក៏មើលងាយគេអ្នកខ្លះគេមានណាហើយមិនក៏គេភ្លើមកទិញឈុត35តែសោះគេប្រើត្រូវហ៎ល្ងងម៉េចគេប្រើទៅលាទៅស្អាតកុំឆោត098គេទៅ65ឃើញណាប់ចិត្តនៅ CTN អ្នកនិយាយហ្នឹងបានវាភ្លើចិត្តបងនិយាយហ្នឹងអូនណាហើយពេលខ្លះបងនិយាយត្រង់ណាបងស្រឡាញ់ភ្ញៀវបងណាបងនិយាយអស់មានភ្ញៀវបងពេលមកហាងអ្នកខ្លះជិះសិត507 long dresser បងអត់អួតទេអ្នកខ្លះមកទិញហាងបងមានជី OD long dresser ណាមានហើយអ្នកខ្លះជិះតុកតុក check in ខ្ញុំនិយាយអស់តុកតុក check in អ្នកខ្លះជិះម៉ូតូឌុបខ្ញុំនិយាយអស់មានគ្រប់ឋានៈទាំងអស់អញ្ចឹងមកខ្ញុំចង់និយាយថាយើងមានចង់និយាយថាយើងអត់ដឹងទេម្នាក់នឹងជាអ្នកណាយើងមើលអត់ឃើញម្នាក់នឹងជាអ្នកណាទេពេលខ្លះម្នាក់នឹងមានឋានៈខ្ពស់ក្នុងសង្គមណា
អញ្ចឹងយើងអត់អាចមើលងាយគេបានកុំនិយាយលិចលើស្មាក្រោមជាមួយគេអញ្ចឹងអពេលខ្លាំងខ្ញុំតែតែប្រាប់បុគ្គលិកខ្ញុំថាបើភ្ញៀវនឹងគាត់និយាយអីកុំថាឲ្យគាត់វិញខ្ញុំតែតែប្រាប់ភ្ញៀវបុគ្គលិកខ្ញុំថាបើសិនជាភ្ញៀវជេរក៏ដោយកុំថាឲ្យភ្ញៀវនឹងមូលហេតុអីបើខ្ញុំហ៊ាននិយាយអញ្ចឹងយើងអត់ដឹងឋានៈក្នុងសង្គមគេជាអ្នកណាហើយយើងក៏អត់មើលងាយគេដែរតោះតើបើថាម្នាក់នឹងឋានៈក្នុងសង្គមជាអ្នកណាក៏ដោយតែបើអុកលុកខ្ញុំអានឹងរឿងផ្សេងទៀតហ្នឹងណាតែបើធម្មតាយើងពាក្យសម្ដីយើងជាអ្នកលក់សិលនំដីមិនខ្ចីនិយាយមួយណាតេងព្រោះពេលខ្លះយើងអត់ដឹងថាឋានៈក្នុងសង្គមអ្នកនឹងជាអ្នកណាអ្នកនឹងជានេះនេះនោះនេះនោះជួកាគេធំដែរណាចុះបងខ្ញុំចង់និយាយថាយើងគោរពភ្ញៀវឲ្យស្មើសិទ្ធិគ្នាហើយកុំព្រោះព្រោះភាសាថាអូភ្ញៀវនេះភ្លើភ្ញៀវមនុស្សភ្លើភ្លើយ៉ាងម៉េចគេគិតថាភ្ញៀវខ្ញុំនឹងឋានៈស្អីគេខ្ញុំហងៃខ្ញុំពេលខ្លះខ្ញុំហួសចិត្តអ្នកនិយាយអ្នកនិយាយបានតែនិយាយឯងហើយពេលខ្លះអ្នកនិយាយណាបានមកចំណិតបាត់ជើងភ្ញៀវខ្ញុំហើនិយាយមែនពេលខ្លះអ្នកខ្លះទិញឲ្យបានខ្ញុំណាអត់អ្នកដែលនិយាយហ្នឹងអត់បានមកចំណិតបាត់ជើងភ្ញៀវខ្ញុំហើពេលខ្លះព្រោះភ្ញៀវខ្ញុំពេលខ្លះរៀងធំធំដែរព្រោះអ្នកដឹកខ្ញុំអ្នកដឹកគេទៅឲ្យដល់ផ្ទះអញ្ចឹងគាត់ដឹងថាផ្ទះហ្នឹងគេរបស់អ្នកណាគេឃើញទេដល់ពេលអញ្ចឹងគាត់មកប្រាប់ខ្ញុំវិញថាអូភ្ញៀវបងឯងដូចរៀងធំដែរហ្នឹងបងពេលខ្លះតែយើងអត់និយាយទេព្រោះហ្នឹងធម្មតាគឺគេហៅថា private របស់គេអ្នកលក់អ្នកទិញទាំងយើងអត់អាចនិយាយបានទេតែដឹងថាខ្ញុំគោរពភ្ញៀវខ្ញុំមិននិយាយថាមិនងាយនិយាយទេអូខេណាតួកោឃើញស្អាតណាស់សកលធំយ៉ាវីតាមីន C ឆាតចូលផេកមិនថារបស់អីទេគឺល្អប្រើទាំងអស់អរគុណច្រើនសំណព្វចិត្តអញ្ចឹងបងចង់និយាយហ្នឹងណាសំណព្វចិត្តណាតោះឥឡូវយក10អ្នកចុងក្រោយដេកឯងបណ្ដាយឯងអ្នកណាយកមានអីគេបងឡែលើមកពេលយប់ឲ្យ10លេខព្រឹក10 35តោះលែលមកពេលយប់10ព្រឹក10 35អប់ខលចិនយុហ្មេចអប់ខលចិនណែលេជាមួយទៅដល់កូឆៅអប់លុស្បែកមកតោះអមកបងលៀបអីអត់ត្រូវអូយសាក់សិនមើលបងសាក់មួយឈុតមកសេកៅសេកៅលែលមកពេលយប់ឲ្យ10លែការពីឲ្យ10តម្លៃ35អ្នកណាយកតម្លៃលេខលែលមក10ព្រឹក10តម្លៃ35ណែអូនណាត្រង់ត្រូវអូនកាអើយនិយាយល្អណាស់ខ្ញុំនិយាយស្រីនព្រោះអីខ្ញុំក៏ជាមនុស្សដើរក្នុងសង្គមដែរបងអញ្ចឹងពេលខ្លះខ្ញុំដឹងថាអ្នកខ្លះបងគេមានណាបងឋានៈគេក្នុងសង្គមមិនមែនតូចទេណាបងប៉ុន្តែគេដាក់ខ្លួនណាបងណាគេធ្វើសាមញ្ញធម្មតាឯងអ្នកដែលគេមានណាគេដាក់ខ្លួនបំផុតអ្នកខ្លះមានទេក៏ប៉ុន្តែគេធ្វើជាអ្នកក្រប៉ុន្តែគេមានទេតែគេដាក់ខ្លួនណាគេដាក់លងទៀបស្មារតីខ្ញុំធ្លាប់ជួបអស់ហើយព្រោះខ្ញុំធ្លាប់ជួបគេធ្លាប់ជួបញ៉ាំបាយញ៉ាំអីមានអ្នកស្គាល់អ្នកខ្លះគេឋានៈគេខ្ពស់ណាក្នុងសង្គមហ៎ប៉ុន្តែគេអត់ចេះកោតកតោមទេបងស្បែកជើងគេប្រាប់ថាស្បែកជើងផ្ទាត់ទេមិនស៊ីបាយស៊ីបាយតែពាក់ទៅស្បែកជើងផ្ទាត់ទេតែគេមានឋានៈខ្ពស់ក្នុងសង្គមតែគេអត់ចេះអួតអាងទេចុះបងខ្ញុំចង់និយាយថាខ្ញុំអត់ដែរថាអីភ្ញៀវទេព្រោះខ្ញុំដឹងឋានៈភ្ញៀវពេលខ្លះខ្ញុំដឹងតែគេជាអ្នកណាដែរណាអឺសូនចិត្តគាត់ក៏ទួយប៉ាត់គាត់យើងគោរពភ្ញៀវដូចស្ដាច់អញ្ចឹងមកគេនិយាយថាយើងគោរពភ្ញៀវដូចស្ដាច់ទៅគេមានលុយទិញយើង $35 $45យើងគិតថាអ៊ូថោកណាស់ឈុតនឹងប៉ុន្តែភ្ញៀវលុយ35 40អ្នកខ្លះគ្នារកបាយញើសលហាមចែអើយគេចំណានអាចឈុតនោះ35បងលែយប់10លែព្រឹក10បងលែយប់10លែព្រឹក10តម្លៃ35ផ្ញើលុយតាមទ្រូម៉ូនីក៏បានអ៊ីម៉ូនីក៏បានវិញក៏បានហើយបងមុខទៅសៃក្ហមមុខទៅសៃក្ហមមុខស្ដាងឡើងទៅសៃប្រើបានទាំងអស់នៅតកៅលែលៀបខ្លួនអត់តន់មានទេជីជីបងសួរឆ្លើយតាអូនអូនចន្ទាសួរឆ្លើយ015 96ឃើញឯងអូនកូនខ្មែរអង្គើស្រឡាញ់ជាការណាស់ណាជូនពរអរគុណច្រើនឈុតនឹងប្រហែលឈុតនឹង35បងទៅមករអូនវេលុយទៅអូខេជំទាវជ្រូកអូខេ I see you honeyអរេនេះបងនិយាយស៊ីនត្រង់បងអត់ចិត្តនិយាយកុហកវិកវេអត់ដោឯអូនដោបានទេបាត់ខ្ញុំហ៎ពូអីខ្ញុំយើងធ្វើអីក៏ដោយយើងប្រើសតិយើងអត់ចេះតែមើងងាយគេទេយើងប្រប៉ុណ្ណឹងយើងចាត់ទុកថាយើងជាស្អីដូចខ្ញុំរងថ្ងៃខ្ញុំគិតថាខ្ញុំជាអ្នកលក់អស់ចាឯងខ្ញុំគិតថាអ្នកលក់ដែរ
ធម្មតាអូបងឈុតនេះឈុតទូចទេបងឈុតនេះឈុតទូចអស់ហើយបងសកាយឡែលិមកពេលយកមកខ្លង25ពេលព្រឹក20ដុល្លារខ្ញុំអត់ប្រម៉ូសិនណាបងឡែលិមកមកខ្លង25ឡែលិមកពេលព្រឹក20ឡែលិមកពេលយប់25ណាតម្លៃវាគឺត្រឹមតែ45ដុល្លារឯងមក2ហ្នឹង45ឯងតែថ្ងៃនេះឡែលិមកពេលយប់10ព្រឹក10តម្លៃវា35ណាបងយកបងត្រាក់លេខមកសុន97ទៅ17ណាអូនសេណាតោះយកត្រាក់លេខខ្ញុំជប់លើកខ្ញុំបတ်ហើយអស់ហើយបတ်ធំហ្នឹងឯងអូនអស់បានអស់បានធំហ្នឹងឯងខ្លះសេអត់ធំអត់បានទេមិនខ្លះសេអូនបងខ្លាចខូចគុណភាពពេលខ្លះអ្នកខ្លះក៏ទុកយូរក៏ទុកយូរវាអាចខូចគុណភាពណាបងកាឥឡូវលេងអូអស់ហើយជប់ធ្វើមកខ្លងធំថ្លៃណាមកខ្លង50ប្រម៉ូសិនកាទេខ្លងធំមកខ្លងធំប្រម៉ូសិនកាទេមកខ្លង50ដុល្លារបានលក់បាន010កុដកតុយ9508កតុយ22អូខេសឹងប្រទីមានចៃឃើញហ្នឹងយកខ្លងធំមកអាគេបចោមែនអូនយកមកធ្វើប្រម៉ូសិនថោកថោកហ្នឹងថៃបចោទៀតថ្ងៃ9ហ្នឹងទៅថៃអស់ថ្ងៃ8ហ្នឹងទៅថៃណាទៅដល់គេបចោល្មមទៅដល់គេបចោល្មមល្មមយូទៅដល់គេបចោមើលវីតាមីន C មានអស់វីតាមីនមានអត់វីតាមីន C អូនចង់បានឆាត់ចូលទិញផេកគេបចោមើលគេថាយ៉ាមីសៃកានេះគេឲ្យប្រម៉ូសិនហ្នឹងធ្វើឲ្យប្រម៉ូសិនវាយចៃម៉ៃលើគេឲ្យប្រម៉ូសិនហេអូនគេឲ្យប្រម៉ូសិនហេចែអើយឡែលៀបខ្លួនលៀបអសិលចោលៀបអសិលចោខាត់ស្បែកឲ្យខ្លុំអូនឯងលៀបអសិលចោណាខាត់ស្បែកខ្លុំច្រើនបានចូលខាត់ស្បែកឲ្យច្រើនខ្លុំឲ្យច្រើនចូលហើយសន12កតុយ62 2004ឃើញហើយគៀនស្វាយឃើញហើយអង្គបរិយលេខអូលេខឡានមកលេខអូអូខេអូខេបងស្មានឲ្យលេខឡានឲ្យលេខឡានមកយកឯណាបងចូលឲ្យលេខឡានអាលេឯងស្អែកទៅធ្វើការឯងអត់មានឈឺណាស់ធាក់អាយ៉ាខូពួកឯងការងារឲ្យពួកឯងច្រើនណាស់ថ្ងៃនេះលេខមកពេលយប់10ព្រឹក10ទៀតអបានឲ្យភៀវពួកឯងអញជប់លូអាពួករីហងទុយទុយគេកុំឲ្យពួកឯងឈួតពេករីហងទុយទុយផ្អាកសិនសន16កតុយ11តែតើអញទៅថៃនឹងពួកឯងឈួតទៅឯងអត់ដឹងទេអញទៅថៃនោះអញដាក់ប្រម៉ូសិនធ្វើម៉េចពួកឯងឈួតនៅក្នុងហាងអាណាឈឺអញកាត់លុយពួកឈឺកាត់លុយពួកឯងកាត់លុយមួយថ្ងៃ100ឈឺកាត់លុយតែ100បានទេបបកលឹកឈឺកាត់លុយមួយថ្ងៃ100មែនបាច់ទេបងសិនយោឧទោសចេះអឺបុគ្គលិកឈើអ្នកលក់កាត់លុយបបឧទោសចេះបើបុគ្គលិកឈើមេកាត់លុយមួយថ្ងៃ100មែនមិនទេកូនចៅខ្ញុំវាងប់អស់ហើយអត់រស់ទេអូធូរថយអើបើកាត់លុយតែមួយថ្ងៃហ្នឹងពួកវាអស់លុយបុកអស់លុយគ្រប់អស់លុយចាយបាត់ហើយហ្នឹងអស់លុយប្រាក់ខែហ្នឹងមួយខែគ្នាប៉ុន្មានប្រាក់ខែគ្នាតែ100ហ្នឹងប្រាក់ខែគ្នាតែ100ដល់ពេលកាត់100ទៀតវាមិនអត់ចាកាដងឃើញគេបងមានអីគេខ្លាចអូឈប់លោកអើយឡាយលោកបើយកឲ្យ10តលើកម្ដងទៀតទេណាអាបាត់ឡាយកាត់លុយឲ្យលេខភៀវអូនអឺអូយ sorry អឺខ្វះ3000ទៀតអញ្ចឹងថ្លៃឡាយអត់អីទេបងបងឆាត់ចូលភ័យប្រាប់គេទៅបងឆាត់ចូលភ័យប្រាប់គេទៅគេនិយាយពីលេខកូនក្រមុំលោកមុនលៀបចូលស្បែកណាស់ហៅឆាប់សទៀតអូយអូនបងហើយនេះចិត្តចូលហើយលេខក្រហមលេខក្រហមលេខកាឈុកនឹងចូលហើយស្រីតែមួយនឹងលេខកូនក្រមុំចិត្តចូលហើយតែចូលបានតិចមែនតើចូលបានតិចតិចគេវត្តខ្ញុំមកឥឡូវទៅព្រៃហើយអត់មានចូលច្រើនច្រើនរាប់ទៅខ្លងបាននេះបងកោះស្ដាច់ឃើញហើយអូនតោះលេខលោកមកពេលយប់ឲ្យចំនួន20លេខលោកមកពេលយប់ឲ្យបងចំនួនលេខលោកមកពេលយប់ឲ្យបងចំនួន10ណាលេខយប់10លេខព្រឹក10តម្លៃវា35បងលេខយប់10លេខព្រឹក10តម្លៃ35យកត្រាក់លេខលេខព្រឹក10លេខយប់10បងលេខព្រឹក10លេខយប់10តម្លៃ35យកត្រាក់លេខលេខយប់10លេខព្រឹក10តម្លៃ35យកត្រាក់លេខបងព្រឹក10យប់10តម្លៃ35យកត្រាក់លេខហ្នឹងតោះយកសុំតែ5នាក់ទៀតទេតោះត្រាក់លេខ5នាក់ទៀតទៅសិកាបាត់ឡាយតោះអាបាត់ឡាយហើយណូតលេខភៀវនិយាយពីសាប៊ូដោះមុខវិញល្អណាស់ចេះកោអូយ
ហើយអូអស់ហើយឈឺចាប់ណាស់អូចចូលហើយទ្រាំសិនណាអូនចចូលហើយអូអូនអើយមានមុនខ្សាច់ប្រាប់ពីវិធីមានមុនខ្សាច់បងឯងអត់មានអីពិបាកទេបងសម្លាញ់បងឯងតែវាពិបាកបន្តិចអាមុនខ្សាច់ហ្នឹងវាអត់ងាយបាត់ទេណាអូនណាបងឯងលាបលេលាបមុខនៅលើច្រមុះហ្នឹងហើយបបាយមានជាប្រភេទយើងមានជាប្រភេទថ្នាំដល់ថ្មិញអីយកថ្នាំដល់ថ្មិញហ្នឹងយកមកដាក់នៅលើច្រមុះយើងតិចមកហើយបងឯងយកជ្រះដល់ថ្មិញថ្នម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 ញីញីវាទៅមួយថ្ងៃ5នាទីម្ដងទៅ5នាទីទៅកុំឲ្យវាជាប់ច្រមុះយើងណាមកទឹកធ្វើ3 4ដងទៅវាអស់មុនខ្សាច់ហើយលាបលេលាបមុខមកអស់មុនខ្សាច់ហីបងអត់មានអីបាក់ឯងមុនខ្សាច់ទៅបបងមានស្ក្រាប់បងបបងមានស្ក្រាប់មុខខ្ញុំទៅយកស្ក្រាប់មុខល្អមកលក់ខ្ញុំមានស្ក្រាប់មុខល្អស្ក្រាប់មុខនោះមកឲ្យទៅដុសនៅលើស្បែកមុខបងកន្លែងណាបងមានមុនខ្សាច់បងមានមុនខ្សាច់ត្រូវទេបងយកអាច្រាតអូថ្មិញយើងហ្នឹងតែបងយកទៅសៃទុនទុនបងយកទៅសៃទុនទុនបងកុំយកទៅសៃរឹងព្រោះទៅសៃរឹងវាធម្មតាតែវាប៉ះលើច្រមុះយើងវាមិនឈឺវាមិនកាហាយវាមិនកាហមអញ្ចឹងបងយកទៅសៃទុនទុនឆ្មាល់ហើយបងអត់ប្រើដៃធ្ងន់ទេបងឯងស្ក្រាប់វានៅលើមុខធម្មតានៅស្ក្រាប់តែ3នាទីលាងទឹកចាញ់អញ្ចឹងបងស្ក្រាប់វាហើយពេញមុខទេត្រូវទេបងយកអាជ្រះហ្នឹងឯងបងជួយយកជ្រះយើងដុសថ្មិញហ្នឹងយកមកដុសតិចតិចតាន់តិចតិចឯណាអត់ប្រើដៃធ្ងន់ឯងនៅលើបរិវេណរងបងច្រមុះយើងហ្នឹងបងមានមុនខ្សាច់កន្លែងណា T0 អាហ្នឹងគេហៅរបន់ T0 បរិវេណថ្ងាសបរិវេណច្រមុះបរិវេណចង្កាគឺ T0 ហើយបរិវេណហ្នឹងគឺឡើងមុនក្បាលខ្មៅច្រើនជាងគេនៅបរិវេណ T0 ហ្នឹងណាអញ្ចឹងបងធ្វើការយកជ្រះដុសថ្មិញមកយកមកដុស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 2 3នាទីដុសវាចប់2 3នាទីមួយសប្តាហ៍បងធ្វើតែ2ដងបាត់មុនខ្សាច់បាត់មុនក្បាលខ្មៅអស់លីងអត់មានទេអស់ហើយមុនក្បាលខ្មៅមុនខ្សាច់គឺបាត់ទាំងអស់អត់មានទេតាឥឡូវខ្ញុំអត់ទាន់មានស្ក្រាប់ហ្នឹងទេស្ក្រាប់ហ្នឹងខ្ញុំប្រើខ្លួនឯងដុសទៅចេញគ្រប់មុនហ្មងស្ក្រាប់ហ្នឹងល្អតែថ្លៃហ่ะហើយឥឡូវកំងវាដាក់ឲ្យយើងទៀតថ្លៃវាកំងហាក់ដាក់ឲ្យយើងទៀតពួកអបកាំងកំងក៏ដាក់យើងណៃមើលនៅថៃវាអត់មានអវ៉ាន់វាថាអត់ស្ក្រាប់ហ្នឹងល្អខ្លាំងណាអូនស្ក្រាប់ហ្នឹងល្អខ្លាំងណាអូនយកទៅប្រើគឺល្អខ្លាំងមែនតើបងឆ្លាញ់ស្ក្រាប់ហ្នឹងខ្លាំងណាយកមកដល់ដុសទៅតាឥឡូវហ្នឹងបងឯងរៀងមានមុនខ្សាច់មុនកាមុនក្បាលខ្មៅត្រូវទេប្រើថ្នាំដុសថ្មិញសិនបងយកថ្នាំដុសថ្មិញគេមកដាក់នៅលើតំបន់ណាដែលមានក្បាលខ្មៅហ្នឹងហាក់ដែរដាក់ខ្រះតិចទៅបងយកជ្រះដុសថ្មិញយើងយកមកទៅដុសតិចទៅទុកវា5នាទីទៅ10នាទីបងលាងទឹកចាញ់ណាបងចាប់ដាក់បាត់ដែរមុនក្បាលខ្មៅបងហ្នឹងមុនខ្សាច់មកបាត់តែបាត់យូរបាត់រៀងយឺតដែរមិនបខំទេណាមិនមែនធ្វើម្ដងបាត់ឆឹងទេណាអត់អាចទេណាធ្វើចាប់ពី5ដង10ដងអីវាបាត់វាបាត់ហើយធម្មតាយើងលាបលេលាបមុខទៅទៀតវាផ្ចិតរុនញើសវាផ្ចិតរុនញើសហើយវាអស់ហើយវាអស់មុនខ្សាច់អស់មុនក្បាលខ្មៅគេល្អណាល្អបងបងប្រើវិធីធម្មជាតិសិនទៅបើប្រផុយខ្ញុំអត់តន់មានផងអញ្ចឹងបើប្រផុយខ្ញុំអត់តន់មានបងជួយប្រើវិធីធម្មជាតិសិនណាបងវាអត់មានហ៎វិធីធម្មជាតិបងប្រើវិធីធម្មជាតិសិនទៅតែបើអាវ៉ាន់យើងត្រូវយកមកវាអត់មានធ្វើម៉េចលេលាបមុខបងប៉យកប៉យកពេលប៉យកពេលសប៉សពេលយកទៅប៉យកពេលសបោះសោពេលយកបោះក្បាលឈប់ពេលព្រឹកតែការអតាការពៀនោះបងណៃបានបោះលឿងក៏ពេលព្រឹកដែរណាហើយសាច់ដូចតែគ្នាឯងគាត់ថាខុសខ្លងវាដាក់មកអត់តាន់មិនឆ្ងល់ឯងសាច់តែមួយឯងអានេះបងប្រើចិត្តអស់ហើយសាច់តែមួយឯងគាត់ថាពេលខ្លះតែដឹងអានេះបោះសោអានេះគាត់បោះសោណាអានេះបោះសោពេលយកបើអានេះវិញ2000ហ្នឹងការពៀទាំងពីរឯងបានមួយណាក៏ការពៀដែរបងប្រាប់ឲ្យហើយព្រោះពេលខ្លះគេដាក់ពណ៌លឿងទៅអើភៀវខ្លះគាត់ឆ្ងល់អត់ឆ្ងល់ឯងដូចតែគ្នាទេសាច់តែមួយទេគេដាក់តាន់ណាយើងឯងចែលោកទូសាប់ហ្នឹងស្មើនឹងគេបាត់ហើយអូនឆាតចូលផេកទៅណា069គឺទៅ27លែលៀបមុខបងមួយខ្លងប្រហែលជា10ក្រាមអូនតួមិនបានតេងក៏ចូលចិត្តមើលដែរចែអរគុណច្រើនបងក៏អត់តន់មួយទឹកដែរបងមានទឹកមួយទឹកណាអូននៅឡាយគេនិយាយលេងតើឥឡូវអស់អ្នកយកឯណាឥឡូវអស់អ្នកយកនៅបងខ្ញុំប្រើច្រឡំប្រើច្រឡំហ្មងតើឥឡូវអស់អ្នកយកនៅលែលៀបមុខពេលយកឲ្យចំនួន10លែពេលប្រឹក10 35អស់អ្នកយកនៅបើអស់បងបាត់ឡាយអាមកគាត់លេខភៀវយក10ប្រឹក10តម្លៃ35
យប់10ព្រឹក10តម្លៃ35ណាយប់10ព្រឹក10តម្លៃ35ដុល្លារអូនយប់10ព្រឹក10តម្លៃ35ស្ក្រាបកាហ្វេលីជាមួយទឹកដោះគោឆាមិនបើទុំគោឆ្មាតោះអស់អ្នកយកហ្នឹងណាបើអស់បុកបាត់ហើយចង់អស់ហើយណាអេវ៉ាងយកមកឈុតតម្លៃលេខយកមកឈុត05អ្នកទៀតទេមិនបាត់ហើយយកតម្លៃលេខយកតម្លៃលេខមកបងថាយកតម្លៃលេខវឺតវឺតមកបងថាយកតម្លៃលេខមកវឺតវឺតមកកុំឲ្យសិកានៅអន្ទោអន្ទិញចាំយូរដល់ហើយត្រូវយកវឺតវឺតមកតម្លៃវឺតវឺតមកស្លាញ់តម្លៃលេខវឺតវឺតមកកុំឲ្យនៅសាំញ៉ាំយូរត្រូវយកវឺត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 មកណែនទូឲ្យសិកាប្រម៉ូសិនម្លឹងតតិចទៀតខ្ញុំអស់ប្រម៉ូសិនមិនបាច់ដឹងខ្លួន081កទុយ62ឃើញនៅកកងមកឯងពេលខ្ញុំប្រម៉ូសិនហើយខ្ញុំអត់ប្រម៉ូសិនលេលិមុកមកលេលិមុកមួយថ្ងៃអត់បានភៀវខ្ញុំរឿងចុយម៉ាយហើយបើអស់លេលិមុកឯងលើធ្វើម៉េចចឹងភៀវអាចទៅអត់ប្រម៉ូសិនលេលិមុកដឹងគាត់កោះហូហើយលេលិមុកលេលិមុកលេលិមុកអើយអូនហើយអូនរកពីណាអានឯងលេលិមុកលេលិមុកលេលិមុករកពីណាអោលោកព្រះខ្ញុំនិយាយតោះខ្ញុំមិនដែរផលិតអបានដឹងទេសូនផាត់មកទៅ20មកកំពុងសោមខ្ញុំប្រើល្អណាស់អត់អស់ផងអរគុណ15ក៏ទៅ96កូនខ្មែរអង្គអរគុណច្រើនឃើញហើយតោះល្អអត់អ្នកយកណែថាអស់ត្រាក់លេខបាក់បានខ្ញុំអស់បានហើយមិនតែញទៀតទេអូនបានទេតោះមិនបាច់តែញទៀតទេអស់បានហើយបានជប់លក់ហើយបងការពេលណាកាលណាធ្វើប្រម៉ូសិនលេបស្បែកលេបស្បែកតន់ចូលចន្លោះចង់ទៅដាត់អូនចង់ទៅដាត់លេបស្បែកតន់ចូលលេអូនអត់ថាមានអីបានអស់ហើយតន់ចូលលេបងចង់បានដែរចង់បានស្អីបងឯងបាយចង់បានអីបងឈុតលក់ឈុតខ្លួនផងអត់មានទេអត់មានទេឈុតខ្លួនណាបាយអត់លុយបាយអត់លុយខ្ញុំមានលុយបងអាចលុយជាងខ្ញុំទៀតថ្ងៃហ្នឹងហ៎ខ្ញុំតម្លាក់លេខ5តម្លាក់លេខ5បានឯងអូនសម្លាញ់បងខ្ញុំផ្ញើ150អូខេស្អែកបើមានអ្នកមើលសួរបន្តិចមើលបើកំពុងលៀបលែគេអញ្ចឹងផ្ដាច់បានផ្ដាច់មិនទៅមានផ្ដាច់មិនអូនអឺប្រាហ្វមលើកមុខផ្ដាច់ហើយបិទម៉ាស់បិទអីហើយលៀបលែលោកខ្ញុំយកហ្មងហើយប៉ុន្តែមុខណាមានសំណើមអត់បើមុខណាស្ងួតរោលប្រាប់ហើយណាលៀបលែគេនឹងស្ងួតឬក៏មានក៏មានសំណើមបើមានសំណើមលៀបលែខ្ញុំត្រូវភ្លាមមិនផ្ដាច់ច្រើនទេតែមកស្ងួតលីបឡូវ៉ារ៉ាចោលអប់ឡូវ៉ារ៉ាចោលមួយអាទិត្យសិនបានន័យថាអូនឯងយកទិញឡូវ៉ារ៉ាហ្នឹងធម្មតាហ្នឹង2លាក់គីម៉ាតអូនឯងដាក់វាទូទឹកកកហើយអូនឯងអប់វាដូចម៉ាស់បិទបុកចឹងអឺអប់វា5នាទីទៅ10នាទីចោលអប់វាផ្ដោសំណើមលើស្បែកមុខហ่าលាងទឹកចាញ់ហ្នឹងអូនធ្វើ3ថ្ងៃទៅ4ថ្ងៃហើយអូនលាបដៃលើមុខខ្ញុំវិញលែងអីតែបើមុខអូនឯងខ្លាំងឬក៏មុខអូនឯងជាប្រភេទស្បែកមុខធម្មតាលាបអូនឯងទិញលែលើមុខខ្ញុំភ្លាមផ្ដាច់របស់គេភ្លាមទិញរបស់គេទិញរបស់ខ្ញុំថ្ងៃហ្នឹងរបស់ចោលរបស់គេថ្ងៃហ្នឹងទិញរបស់ខ្ញុំថ្ងៃហ្នឹងរបស់ចោលរបស់គេថ្ងៃហ្នឹងយកប្រាប់ប្រផលខ្ញុំថ្ងៃហ្នឹងភ្លាមធ្វើទៅអត់អីព្រោះប្រផលខ្ញុំមកក្រោយនេះល្អមានចិត្តប្រសាប្រផលចាស់ណាសុំមើលបន្តិចអស់ហើយអូនជប់លក់ហើយប
ព្រោះបានផ្ដាច់របស់គេភ្លាមព្រោះខ្ញុំភ្លាមមកអែមតោះបងជប់លោកអើយអូខេសន12កន្ទុយសន5មុខបហៅលៀបបានទាំងអស់លែលបងខ្ញុំមុខបហៅមុខខ្មោចមុខអាចរួយមុខជាប់អីបាត់ទាំងអស់តោះបានហើយបាត់ហើយបាយបាយអរគុណទាំងអស់គ្នាជប់លោកអើយ